រដូវកាលទី3ឆ្នាំ2020សូមអញ្ជើញបងប្អូនយុវជនសិស្សថ្នាក់ទី12ចូលរួមប្រកួតប្រជែងសមត្ថភាពលើវិញ្ញាសាប្រឡងជ្រើសរើសសិស្សពូកែថ្នាក់ទី12ទូទាំងប្រទេសវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាខ្មែរនិងវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាអង់គ្លេសដែលមានផ្សាយផ្ទាល់ពីថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ចាប់ពីម៉ោង 12:30 នាទីដល់ម៉ោង 1:30 នាទីរសៀលក្នុង Facebook Page អ្នកបន្តវេនរង្វាន់ធំសម្រាប់ម្ចាស់ជ័យលាភីទាំងអស់រួមមានម៉ូតូកុំព្យូទ័រនិងអាហារូបករណ៍ស្មើនឹងទឹកប្រាក់ជាង158លានរៀលដាក់ពាក្យចូលរួមប្រកួតប្រជែងឥឡូវនេះតាមទូរស័ព្ទលេខ023ការ៉េ6 555 086 608 389 011 643 036កម្មវិធីនេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Club ឧបត្ថម្ភធំដោយធនាគារឯកទេស Aeon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិចា៎ជំរាបសួរខ្ញុំឈ្មោះហំនីវ៉ាន់គឺជាសិស្សដែលមកពីវិទ្យាល័យជាស៊ីមសាមគ្គីសួស្តីអ្នកខ្ញុំឈ្មោះហេងជិងធៀងនេះខ្ញុំរៀននៅថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនស្អាតអូនឈ្មោះសំចន្ទ្រាហើយអូនមកពីវិទ្យាល័យបាក់ទុកយើងណាជំរាបសួរខ្ញុំមកឈ្មោះច័ន្ទសេងថៃជាសិស្សនៅទី 12 ក1នៃសាលាបេតទីអន្តរជាតិទី5សាខាច្បារអំពៅខ្ញុំគិតថាកម្មវិធីអ្នកបន្តវេនគឺជាកម្មវិធីមួយដែលល្អសម្រាប់ចំនួនសិស្សថ្នាក់ទី 12 ដែលកំពុងតែសិក្សានាពេលបច្ចុប្បន្នដែលបង្ហាញឲ្យយើងបញ្ចេញនូវទេពកោសល្យដែលយើងមាននិងទេពកោសល្យនៃការសិក្សារៀនសូត្ររបស់យើងផងដែរហើយខ្ញុំគិតថាចំពោះកម្មវិធីនេះផ្ទាល់គឺពិតជាមានឱកាសខ្លាំងណាស់ផ្ដល់ជាពិសេសសិស្សទី 12 ទាំងអស់ដើម្បីបង្ហាញនូវសមត្ថភាពដែលខ្លួនដែរបានបង្ហាញពីមុនមកហើយធ្វើឲ្យយើងនឹងហ៊ាននិងហ៊ានលើថាមានសមត្ថភាពមួយក្នុងការប្រកួតប្រជែងជាមួយនឹងដៃគូរបស់យើងជាច្រើនទៀតដោយសារតែអ្នកខ្ញុំចង់បញ្ចេញសមត្ថភាពមួយរបស់អ្នកខ្ញុំដែលអ្នកខ្ញុំមាននៅទៅកាន់គណៈកម្មការដើម្បីវិនិច្ឆ័យហើយដើម្បីស្វែងរកសមត្ថភាពរបស់ខ្លួនឯងថាខ្លួនឯងមានសមត្ថភាពប៉ុណ្ណាហើយព្រោះអ្នកខ្ញុំបានទទួលបទពិសោធន៍ជាច្រើននៅក្នុងការប្រឡងមួយនេះខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាដែលថ្នាក់ទី12ហ្នឹងបើសិនជាដឹកខ្លួនឯងថាមានសមត្ថភាពឬចង់បង្ហាញពីសមត្ថភាពអ្វីមួយសូមអញ្ជើញចុះឈ្មោះក្នុងកម្មវិធីអ្នកបន្តវេនដើម្បីមានឱកាសបង្ហាញពីសមត្ថភាពរបស់អ្នកមិនថាជាសិស្សពូកែកំណត់វិជាអីចឹងទៅឬក៏និយាយទិញដល់ជាភាសាអង់គ្លេសឬខ្មែរសូមបង្ហាញពីសមត្ថភាពបងប្អូនទាំងអស់គ្នាជាមួយនឹងកម្មវិធីអ្នកបន្តវេនទេជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរកឃើញទេពកោសល្យជោគជ័យពីកំណើតតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Red Scan ការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបំពេញដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សា
នៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023 ការ៉េ 6 555 023 ការ៉េ 6 9 99វិទ្យាស្ថាន CEO ខ្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែតាំងពីឪពុកម្ដាយរបស់យើងចែកឋានទៅខ្ញុំតែងទទួលបានសេចក្តីស្រឡាញ់ដ៏កក់ក្ដៅពីបងប្រុសគាត់ជាអ្នកមើលថែខ្ញុំជានិច្ចមិនថាមានរឿងអ្វីកើតឡើងទេគាត់ខ្លាចជាអ្នកទំនុកបំរុងក្នុងគ្រួសារទាំងខ្លួននៅក្មេងគាត់ត្រូវប្រកាសថាប្អូនស្រីគាត់ទទួលបានការសិក្សាគ្រប់ជ្រុងជ្រោយទទួលបាននូវអ្វីៗដែលអ្នកដទៃមាននិងប្រកាសថាប្អូនស្រីរបស់គាត់ជោគជ័យនៅក្នុងជីវិតអរគុណដែលតែងតែធ្វើជាបងប្រុសល្អនឹងជាដៃគូដ៏ល្អក្នុងជីវិតខ្ញុំមានដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនធ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិនាំមកជូនដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ជាជំរើសដើម្បីសោភ័ណភាពចាសសូមលំអរកាយគ្រប់ជំនឿសួរទៅដល់ទស្សនិកជនអស់គ្នាដែលតែងតែតាមដានរាល់ការផ្សាយបន្តផ្ទាល់របស់កម្មវិធីអ្នកបន្តវេនចាសនៅថ្ងៃនេះផងដែរគឺជាថ្ងៃ8កើតខែចែកឆ្នាំកលឯកសារពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃអង្គារទី31ខែមិនិលឆ្នាំ2020ចា៎ដូចដែលលោកអ្នកបានជ្រាបហើយថាកម្មវិធីអ្នកបន្តវេនរបស់យើងគឺជាកម្មវិធីបណ្ដាញសង្គមដែលបង្កើតឡើងក្នុងគោលបំណងដើម្បីជួយជ្រោមជ្រែងបងប្អូនសិស្សនិស្សិតថ្នាក់ទី12ដើម្បីពួកគាត់បញ្ចេញសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់របស់គាត់តាមរយៈការជជែកដេញដោលជាសាធារណៈជាភាសាខ្មែរភាសាអង់គ្លេសនិងការប្រឡងជ្រើសរើសសិស្សពូកែទូទាំងប្រទេស
ដែលយើងមាន3មុខវិជ្ជាធំធំគឺគណិតរូបនិងអក្សរសិល្ប៍ខ្មែរចា៎នេះខ្ញុំចង់បញ្ជាក់ផងដែរថាកម្មវិធីតាមតោវិញរបស់យើងគឺនៅតែបន្តការជ្រើសរើសបេក្ខជនទៅលើកម្មវិធីជជែកដេញដោលជាសាធារណៈជាភាសាអង់គ្លេសនិងការជ្រើសរើសសិស្សពូកែទូទាំងប្រទេសដូច្នេះសម្រាប់បងប្អូនសិស្សៗថ្នាក់ទី2បើគិតថាហើយចង់លាក់ទៀតព្រោះថាយើងហាត់អញ្ចឹងយើងកុំលាក់ទៀតអញ្ចឹងបងប្អូនអាចចូលរួមដាក់ពាក្យតាមតំណលីងរបស់កម្មវិធីអ្នកបន្តវេនក៏អាចផ្ញើសារឬក៏ឆាតចូលទៅក្នុងផេកអ្នកបន្តវេនរបស់យើងដើម្បីទទួលបានព័ត៌មានបន្ថែមហើយសូមបញ្ជាក់ផងដែរថាការដាក់ពាក្យហ្នឹងគឺអត់មានអត់គិតថ្លៃទេអត់មានគិតលុយពីបងប្អូនទេអញ្ចឹងយើងដាក់ពាក្យយើងទទួលបានចំណេះដឹងបានបទពិសោធន៍ហើយអត់មានអស់លុយមួយរៀលទៀតអញ្ចឹងជួយបងប្អូនច្រើនមែនទែននៅក្នុងការទទួលបានចំណេះដឹងហើយទទួលបានទាំងបទពិសោធន៍ថ្មីថ្មីទៀតចា៎ហើយសម្រាប់កម្មវិធីរបស់យើងក្នុងពេលបច្ចុប្បន្ននេះគឺមានការ live show ពិសេសដែលខាងកម្មវិធីអ្នកបន្តវេនគឺបានអញ្ជើញនៅវាគ្មិនថ្មីថ្មីតែពួកគាត់គឺសិក្សាដែលជាសិស្សនិទេអេឆ្នាំ2018និង2019ក៏ដូចជាម្ចាស់ជ័យលេខ2នៅក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី1និងទី2ដែលពួកគាត់នឹងចូលខ្លួនមកបំភ្លឺស្រាយចងល់ក៏ដូចជាស្រាយបញ្ហាដែលបងប្អូនជួបប្រទះនៅក្នុងការរៀនទី12ក៏ដូចជាបញ្ហាផ្សេងផ្សេងដែលបងប្អូនជួបប្រទះជាប្រចាំអញ្ចឹងគាត់នឹងចូលរួមមកចែករំលែកដល់បងប្អូនដូច្នេះសម្រាប់បងប្អូនទី12និងនិស្សិតផ្សេងៗអាចចូលរួមទស្សនាបានដើម្បីទទួលជាបទពិសោធន៍និងចំណេះដឹងសម្រាប់ជីវិតមួយសម្រាប់យកទៅប្រើប្រាស់ឬក៏អនុវត្តនាពេលខាងមុខផងដែរចា៎សម្រាប់កម្មវិធីអ្នកបន្តវេនរបស់យើងក៏មិនដែរផ្លិចផងដែរគឺម្ចាស់ឧបត្ថម្ភធំដែលធ្វើឲ្យកម្មវិធីអ្នកបន្តវេនមានដំណើរការរហូតដល់បច្ចុប្បន្ននេះគឺសូមតែអរគុណយ៉ាងជ្រាលជ្រៅទៅដល់ធនាគារឯកទេស Eon Cambodia PLC ធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មគឺជាធនាគាររដ្ឋគាំទ្រដល់វិស័យកសិកម្មតាមរយៈការផ្តល់ឥណទានក្នុងអត្រាការប្រាក់ទាបសមរម្យដល់កសិកម្មកសិករជាអ្នកផលិតអ្នកគ្រប់គងធាតចូលកសិកម្មក្រុមហ៊ុនកែច្នៃនិងនាំចេញមួយវិញទៀតសូមថ្លែងអំណរគុណទៅដល់ងួនសិថាវិញដែលមានបម្រើជួយសេវាដកដាក់ប្រាក់រហ័សទាន់ចិត្តនិងផ្តល់ជូននៅកម្ចីសិក្សាទៅដល់សិស្សនិស្សិតព្រមទាំងផ្តល់ឱកាសការងារជាច្រើនទៀតហើយជាចុងក្រោយសូមថ្លែងអំណរគុណទៅដល់ Campaign ឆ្នាំពណ៌ជាតិដែលតែងតែគាំទ្រនិងជួយឧបត្ថម្ភទៅដល់កម្មវិធីអ្នកបន្តវេនរហូតដល់សប្តាហ៍នេះចា៎ចា៎សម្រាប់ក្នុងថ្ងៃនេះគឺយើងមានវាគ្មិនរបស់យើង2រូបទៀតហើយដែលគាត់នឹងចូលខ្លួនមកចែករំលែកនៅចំណេះដឹងដែលចូលវិញប្រធានបទចង់ជួបតែខ្ជិលអញ្ចឹងប្រធានបទថ្ងៃនេះគឺពិតជាចាក់ដោតខ្លាំងមែនទែនសម្រាប់បងប្អូនទាំង2អញ្ចឹងយើងចូលរួមแชร์ទាំងអស់គ្នា like ទាំងអស់គ្នាដើម្បីចែករំលែកចំណេះដឹងទាំងនេះទៅដល់បងប្អូនទី12ផ្សេងទៀតដែលនៅទូទាំងប្រទេសកម្ពុជារបស់យើងដើម្បីជាបច្ច័យមួយសម្រាប់ឲ្យគាត់យកទៅអនុវត្តនិងរៀនសូត្របន្ថែមអញ្ចឹងនាងខ្ញុំជាដំបូងនាងខ្ញុំសូមឲ្យវាគ្មិនទាំង2ធ្វើការណែនាំខ្លួនដើម្បីឲ្យទស្សនិកជនរបស់យើងគាត់បានស្គាល់និងបានជ្រាបកាន់តែច្បាស់ចា៎អញ្ចឹងជាដំបូងនាងខ្ញុំសូមឲ្យបងប្រុសនាងខ្ញុំធ្វើការណែនាំខ្លួនជាមួយចាស់សូមជួយចា៎អរគុណបងបាទអរគុណជាដំបូងខ្ញុំបាទនាងខ្ញុំសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ជាពិសេសបងប្អូនទី12ជាទីស្រឡាញ់ដែលកំពុងតែទស្សនាកម្មវិធីការផ្សាយសតពិសេសរបស់កម្មវិធីអ្នកបន្តវិញហើយខ្ញុំបាទមនីមន្ថងគឺជាអតីតសិស្សនិទេស A ឆ្នាំ2019មកពីវិទ្យាល័យពោធិ៍សាត់ខេត្តពោធិ៍សាត់ចាអរគុណដល់បងប្រុសមន្ថងឥឡូវនេះយើងចូលដល់វាគ្មិនមួយរូបទៀតនៅខាងស្ដាំដៃរបស់ខ្ញុំអញ្ចឹងសូមអញ្ជើញបងប្រុសអំគាត់ធ្វើការណែនាំខ្លួនចាបាទជាបឋមខ្ញុំបាទសូមជម្រាបសួររបស់បងប្អូនទស្សនិកជនជាពិសេសបងប្អូនសិស្សានុសិស្សថ្នាក់ទី12
ដែលកំពុងតែតាមដានការឡាយផ្ទាល់របស់ភេកអ្នកបន្តវេនហើយថ្ងៃនេះពួកយើងទាំងពីរនឹងបកស្រាយជុំវិញប្រធានបទចងជាប់តែខ្ជិលចង់ដឹងថាអត្តន័យនឹងខ្លឹមសារបែបណាកុំភ្លេចទស្សនាទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share ផងបាទអរគុណអេអរគុណដល់វាគ្មានទាំងពីរអញ្ចឹងដោយសារតែមានបងប្អូនមួយចំនួនគាត់ទៅចូលមើលបាន31 live ទេអញ្ចឹងចង់សួរចំណាប់អារម្មណ៍ទៅដល់វាគ្មានទាំងពីរតិចសិនថាប្រហែលថ្ងៃវិសមការតូចនេះថាតើវាគ្មានទាំងពីរបាននៅផ្ទះចំណាយពេលទៅលើអីគេខ្លះដែរហើយបានធ្វើរឿងអីដែរដែលសញ្ញាខ្លួនឯងអញ្ចឹងសូមឲ្យវាគ្មានអំពាត់ធ្វើការបកស្រាយបន្តិចโอเคสําหรับการสําราญនៅផ្ទះមួយរយៈកន្លងមកនេះដោយសារតែទី1ដោយសារតែរឿងកូវីដផងដែលកំពុងតែមានការផ្ទុះខ្លាំងនៅក្នុងប្រទេសជាតិកម្ពុជាទោះជាយ៉ាងណាក៏ទូបတ်សាលាក៏នៅតែមានការបង្រៀនតាមអនឡាញដែរហើយសម្រាប់ខ្ញុំគឺពេលទំនេរខ្ញុំតែងតែអានសៀវភៅជាច្រើនដែលពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅក៏ដូចជាអាជីវកម្មមួយចំនួនផងដែរចាអរគុណដល់ Richmond for Unwatch អញ្ចឹងសូមអញ្ជើញអរគុណខ្ញុំធ្វើការបកស្រាយដូចជានេះចាអរគុណមែនតើសម្រាប់ខ្ញុំអ្នកនរគ្នាអាចអ្នកខ្លះស្គាល់ពីចរិតខ្ញុំហើយខ្ញុំចូលចិត្តធ្វើអីដែលថ្មីថ្មីហើយផ្លែផ្លែអញ្ចឹងនៅក្នុងអំឡុងពេលដែលវិសមការតូចមុនពេលកំណត់នេះគឺខ្ញុំតែងតែការងារនេះធ្វើមុនគេគឺខ្ញុំហាត់ប្រាណពីមុនណាសិនមានពេលហាត់ប្រាណនៅតែឡើយខ្ញុំពេលសម្រាប់ខ្លួនឯងច្រើនក្នុងការហាត់ប្រាណហើយនឹងស្វែងជ្រាវរកអ្វីដែលថ្មីទាំងការនិយាយពីសាភ័ណបែបនេះជាមួយនឹងការធ្វើឲ្យថ្មីថ្មីសម្រាប់ខ្លួនឯងហើយជាពិសេសមួយទៀតគឺយើងទាំងអស់គ្នាគួរតែតាមដានរបស់មានផ្សេងផ្សេងដែលតាក់ទងជាមួយនឹងវីរុសកូវីដ-19ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសហើយក៏មិនភ្លេចដែរតែតាមដាននៅ page អ្នកបន្តវិញព្រោះថា page អ្នកបន្តវិញតែងតែបញ្ចេញនៅអត្ថបទនិងវីដេអូចែករំលែកជាច្រើនសម្រាប់ជាប្រយោជន៍មិនត្រឹមតែសិស្សទី12ទេសូម្បីតែសិស្សានុសិស្សគ្រប់រូបពេលខ្លះក៏ជាមានបែបខ្លះមែនតែតាក់ទងជាមួយនឹងការសិក្សាដូចវិធានបទរបស់ពួកយើងឯហ្នឹងអញ្ចឹងចង់ជាប់តែខ្ជិលអញ្ចឹងអ្នកគេខ្លះដែលខ្ជិលហើយអ្នកគេចង់ជាប់អញ្ចឹងយើងមានតែតាមដានទាំងអស់គ្នាថាតើពួកខ្ញុំឯហ្នឹងនឹងលើកយកកលឹះអ្វីដែលផ្លែសម្រាប់អ្នកទាំងអស់គ្នាក្នុងការដែលយើងបអនុវត្តឲ្យទទួលបានជោគជ័យទាំងអស់គ្នាបាទអរគុណចាអញ្ចឹងសូមបងប្អូនបើសិនបាទជាលើសម្លេងទេសូមជួយប្រាប់ពួកខ្ញុំមិនមកដោយសារតែពីកំហុសបច្ចេកទេសតិចអញ្ចឹងសូមមេតាអធិស្ឋៃហ្នឹងហើយអញ្ចឹងសូមឲ្យបន្ថែមគាត់ប្រាប់ពីចំណុចទីដើមនៃការពីខ្លួនក្នុងស្ថានភាពកូវីដ-19ហ្នឹងណាហើយយើងសង្ខេបតិចតិចផងបាទអរគុណមែនទែនបងសម្រាប់ការពីខ្លួនពីកូវីដ-19ទីមួយដែលសំខាន់បំផុតគឺអនាម័យមានន័យថាយើងត្រូវលាងដៃឲ្យបានញឹកញាប់ត្រូវសម្អាតពេលលាងសម្អាតដៃនេះយើងត្រូវសម្អាតនឹងខ្លួនប្រាណយើងទាំងមូលទៀតហើយជាពិសេសយើងទៅណាម្ល៉េះក៏ពាក់ម៉ាស់ឲ្យជិតការពារការធូលីដីឬក៏មេរោគណាមួយមិនត្រឹមតែកូវីដទេប៉ុន្តែយើងធ្វើឲ្យខ្លួនការពារទាំងអស់ពីបញ្ហាសុខភាពតែម្ដងហើយមួយទៀតព្យាយាមដែលអត់ព្យាយាមហាត់ប្រាណឲ្យបានច្រើនដើម្បីសមត្ថភាពសុខភាពយើងទៅហើយមួយទៀតចាឥឡូវនេះគឺយើងសម្រាប់កម្មវិធីរបស់យើងឯនឹងតោះដោយសារតែវិធានបទរបស់យើងថ្ងៃនេះគឺនិយាយអំពីចង់ជាប់តែខ្ជិលហើយអីបានជាចង់ជាប់ហើយមានអារម្មណ៍ខ្ជិលទៀតអញ្ចឹងមកថាខ្ញុំមិនថាគេអត់តែចង់ធ្វើអីមួយតែតែមានអាជំងឺខ្ជិលអារោគខ្ជិលហ្នឹងវាមករារាំងយើងហើយ
អញ្ចឹងចង់ដឹងថាថ្ងៃនេះតើវាគ្មានបងយើងទាំងពីរមាននៅកន្លឹះសំខាន់អីគេដើម្បីចែកជូនថាធ្វើម៉េចដើម្បីបំបត្តិនៅអភិភិជិលមួយហ្នឹងឬក៏កាត់បន្ថយនៅជំងឺខ្ជិលមួយហ្នឹងអញ្ចឹងជាដំបូងខ្ញុំសូមឲ្យបងប្រុសមួយនេះមិនថុងធ្វើការបកស្រាយទៅដល់បញ្ហាហ្នឹងកើតឡើងដោយសារអីហើយមានដំណោះស្រាយអ្វីចំពោះបញ្ហាមួយនេះចា៎បាទអរគុណមែនតើថ្ងៃនេះខ្ញុំនឹងយកប្រធានបទសំខាន់តែខ្ជិលមកបកស្រាយជូនអ្នកទាំងអស់គ្នាដំបូងបាទយើងនិយាយពីថាខ្ជិលណាមិនតែបងប្អូនទាំងអស់គ្នាសូម្បីតែខ្ញុំឬក៏អ្នកគេម្នាក់គឺតែងតែមានចំណិចនៅកសែខ្ជិលជាមួយខ្ជិលមួយហ្នឹងប៉ុន្តែការខ្ជិលរបស់មនុស្សម្នាក់ម្នាក់តែងតែមានហេតុផលផ្សេងៗគ្នាមានហេតុទៅមានផលអញ្ចឹងដូចគ្នាថ្ងៃនេះខ្ញុំនឹងលើកមូលហេតុ3ដែលតកតងជាមួយថាហេតុអីបានជាមូលហេតុ3ហ្នឹងនាំឲ្យយើងខ្ជិលដោយសារតែការដែលខ្ញុំដកតាមអតិសារដោយសារតែខ្ញុំធ្លាប់ជួបរឿងបែបហ្នឹងខ្ញុំខ្ជិលអញ្ចឹងឥឡូវខ្ញុំនឹងមកចែករំលែកតែម្ដងគឺទី1ទម្លាប់ចាំសិនមានន័យថាយើងអត់មានរឿងអីទាំងអស់តែយើងជឿចិត្តទម្លាប់ថាចាំសិនដូចក្នុងហាត់ថ្ងៃហ្នឹងចាំស្អាតចាំវិទ្យាចាំធ្វើតែពេលដែលយើងចាំអញ្ចឹងអាការងារដែលយើងហ្នឹងមិនថាអ្នកណាទេវានឹងចាប់ផ្ដើមបុកបន្តគ្នាមួយបុកមួយបុកមួយរហូតអញ្ចឹងវាច្រើនតែពេលដែលច្រើនក៏លើគ្នាចង់មិនចង់យើងអត់ដឹងថាធ្វើអាណាទុកអាណាមុនទេតែពេលដែលអារម្មណ៍ឆ្លេឆ្លាយយូរយូរទៅបាក់ធ្វើហ្មងអញ្ចឹងយើងខ្ជិលអញ្ចឹងតែខ្ជិលកាន់តែខ្ជិលទៀតចាំទៀតគឺថាខ្ជិលយកតែមែនតែហ្មងចំណែកអីទី2គឺសុខភាពមិនល្អអាហ្នឹងអាចតកតងជាមួយនឹងកត្តាធ្វើការយើងដែរអ្នកខ្លះគាត់មកកាត់មកពិភពមជាទៅតកតងសុខភាពនឹងបញ្ហាជាមួយទី2នៅពេលដែលគាត់ស្រៀងផ្អងទៅតាមព្រមលិខិតទៅតាមសុខភាពខាងពេកអត់ខែសុខភាពពេកអញ្ចឹងថាហ្នឹងអត់ទៅគ្រូខ្លួនឯងមិនធ្វើអីអញ្ចឹងអត់ទៅគ្រូខ្លួនរាល់ថ្ងៃយូរយូរទៅវាបដូរពីអាទៅគ្រូខ្លួនហ្នឹងទៅជាខ្ជិលវិញហើយអាយទី3លេងច្រើនមានន័យថានៅពេលដែលបងប្អូនទាំងអស់គ្នាលេងច្រើនពេកចឹងដូចថាទាំងខ្ញុំនឹងថាគេយើងមានតលរយៈភាពនៃកម្លាំងខោយើងនេះគ្នាបើមិនយើងលេងលឹះកំណត់ខាងពេកយើងមានកម្លាំងឯណាទុកនឹងរៀនអញ្ចឹងអានថាហ្នឹងអស់កម្លាំងចេះមួយចេះពីរអត់ធ្វើឯងអត់ធ្វើជឿថាពីមួយថ្ងៃទៅមួយថ្ងៃអត់ធ្វើយូរយូរទៅខ្ជិលឯងចឹងដល់ពេលដែលយើងខ្ជិលគឺមានបញ្ហាចឹងដំណាក់ស្វាយវិញម្ដងទម្លាប់តាមទៅយើងធ្វើមិនដបងដបងវាប្របាឯងសម្រាប់អ្នកដល់គ្នាទាំងខ្ញុំទាំងគេអីហ្នឹងប៉ុន្តែអរមាថាថ្ងៃហ្នឹងមានមេរៀនត្រូវធ្វើខ្ញុំហាត់ត្រូវធ្វើបើត្រូវធ្វើថ្ងៃហ្នឹងគឺត្រូវធ្វើអត់មានចាំស្អែកទេអ្នកឃើញខ្ញុំត្រូវធ្វើព្រមធ្វើហើយចាំមកលេងទម្លាប់អញ្ចឹងម្ដងបន្តិចម្ដងបន្តិចយើងកែប្រែមិនថាឲ្យធ្វើកែខ្លួនជោគជ័យខ្លួនបានទេតែយើងកែប្រែមួយថ្ងៃមួយថ្ងៃមួយចំណែកអីទី2សុខភាពមិនទៅល្អសម័យនេះហើយបើយើងសុខភាពអត់ទៅល្អវាប្របាដែរមិនថាសម័យនេះទៅសម័យណាប៉ុន្តែយើងត្រូវខិតខំសុខភាពចេះហាត់ប្រាណញ៉ាំរបស់ល្អល្អរស់នៅស្អាតគេងស្អាតហើយយើងអាចថាយើងសុខភាពមិនទៅល្អយើងកំពុងត្រុំហ្នឹងពេលយើងគួរតែទៅបែបទៅដើម្បីភាសាទៅហើយយើងរកដំណោះស្រាយណាមួយឲ្យគាត់ប្រសើរសម្រាប់យើងយើងបន្តិចយើងគុំផ្អៀងផ្អងទៅតាមព្រេងវិសនាពេកអញ្ចឹងគឺអត់ល្អជីវិតយើងគឺជាយើងជាម្ចាស់ចំណែកទី3លេងច្រើនបញ្ហាដែលគាត់គាត់ខ្ជិលដែរជាបបិសាស្ត្ររបស់គាត់ផ្ទាល់ទី1គឺចូលចិត្តចាំសិនព្រោះពាក្យចាំសិនហ្នឹងវាគឺជាអត្យាអតិកោខ្លាំងមែនតើអញ្ចឹងយើងក៏បីអីយើងគួរតែកាត់បន្ថយនៅពាក្យចាំសិនហ្នឹងបើថាត្រូវធ្វើអីធ្វើឲ្យភ្លាមភ្លាមមកហើយមួយទៀតត្រូវថែរក្សាសុខភាពឲ្យបានល្អព្រោះសុខភាពគឺជារឿងសំខាន់ណាស់នៅក្នុងខ្លួនរបស់យើងហើយស្របពេលបច្ចុប្បន្ននេះផងដែរដោយសារតែមានជំងឺវីរុសកូវីដ-19អញ្ចឹងយើងត្រូវតែការពារនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរចា៎
ឥឡូវនេះគឺងាកត្រឡប់មកជាមួយនឹងវាគ្មិនរបស់យើងមួយរួចទៀតចង់ដឹងថាតើគាត់ចែកចំណែកនៅក្នុងសំខាន់ខ្លះអ្វីខ្លះអញ្ចឹងសូមឲ្យបងប្អូនប្រុសមួយនេះមកធ្វើការបកស្រាយទៅលើប្រធានបទមួយនេះចាសូមជួយអរគុណច្រើនមិនទេថាតែផាយទីគាត់ផ្លិចឯងអំផាត់អំផាត់អូសូមអធិស្ឋានចាហ្នឹងហើយសម្រាប់ប្រធានបទថ្ងៃហ្នឹងចង់ជាប់តែខ្ជិលអញ្ចឹងបងប្អូនប្រកាសជាដឹងហើយមូលហេតុនៃភាពខ្ជិលគឺមានច្រើនមែនតើហើយដំណោះស្រាយនៃភាពខ្ជិលក៏មានច្រើនណាស់ដែរអញ្ចឹងថ្ងៃនេះបងនឹងប្រាប់មូលហេតុដែលមួយចំនួនដែលពាក់ព័ន្ធនឹងធ្វើឲ្យបងខ្ជិលទី1មកពីបងរៀនដូចជាភ្លើងចម្បើងអញ្ចឹងបានន័យថាម៉េចពេលដែលបងសិក្សារៀនសូត្ររៀនរៀនទៅលេងហ្គេមរៀនរៀនទៅលេង Facebook លេងឆាតស្នេហាអូនបងធ្វើឲ្យបងវក់ខ្លាំងទៅបោះបង់ការសិក្សាឲ្យខ្ជិលលែងចង់រៀនសូត្រខ្លាំងហើយដល់ពេលអញ្ចឹងធ្វើឲ្យបងខ្ជិលមានអារម្មណ៍ថាពេលដែលបើកសភៅគឺអត់ដូចបើកសភៅស្នេហាឯងអញ្ចឹងបងចាប់ដើមខ្ជិលបន្តិចម្ដងបន្តិចម្ដងផ្លាយទៅជាទម្លាប់ខ្ជិលប្រចាំថ្ងៃរបស់បងអញ្ចឹងទៅហើយថ្ងៃនេះបងនឹងចែករំលែកកន្លឹះមួយចំនួនជួយដោះស្រាយនូវភាពខ្ជិលរបស់បងឲ្យមានប្រសិទ្ធភាពក្នុងការសិក្សារៀនសូត្រម្ដងវិញនៅក្នុងហ្នឹងបងបែងចែកជា2ចំណុចចំណុចទី1គឺកត្តាខ្លួនឯងអញ្ចឹងបងដឹងហើយមានតែខ្លួនយើងឯងដែលដឹងថាយើងកំពុងតែធ្វើអីហើយយើងកំពុងតែប្រព្រឹត្តទៅលើទង្វើអីកត្តាខ្លួនឯងបងបែងចែកជា3ចំណុចតូចតូចទៀតទី1គឺមូលហេតុអញ្ចឹងបងត្រូវតែរកមូលហេតុឲ្យឃើញមូលហេតុអ្វីបានបងខ្ជិលមូលហេតុអីបានបងមានទម្លាប់មិនចូលចិត្តសិក្សារៀនសូត្របន្ទាប់ពីបងរកមូលហេតុឃើញបងរកដំណោះស្រាយដំណោះស្រាយមិនដំណោះស្រាយយើងមើលទៅលើសកម្មភាពទៅលើទង្វើអាកប្បកិរិយាខ្លួនយើងថាមូលហេតុអីបានយើងខ្ជិលយើងរកដំណោះស្រាយដោះស្រាយវាបន្តិចម្ដងបន្តិចម្ដងរហូតផ្លែទៅជាទម្លាប់ល្អមួយសម្រាប់យើងបន្ទាប់ពីយើងរកឃើញដំណោះស្រាយយើងត្រូវមើលទៅលើលទ្ធផលលទ្ធផលយ៉ាងម៉េចបងប្អូនដឹងហើយពេលដែលយើងដោះស្រាយយើងមើលទៅលើលទ្ធផលតែយើងទទួលបានផលវិជ្ជមានអីគេខ្លះបន្ទាប់ពីយើងដោះស្រាយវាដូចជាចំណេះដឹងសកម្មភាពអាកប្បកិរិយាក៏ដូចជាការវិភាគសិក្សាថ្មីថ្មីរបស់យើងពេលដែលយើងកែប្រែវាបានបងជឿជាក់ថាលទ្ធផលរបស់យើងក៏ទទួលបានប្រសិទ្ធភាពតាមនឹងដែរអញ្ចឹងបងប្អូនត្រូវតែខិតខំសិក្សារៀនសូត្រហើយកែប្រែទម្លាប់អាក្រក់របស់បងប្អូនហ្នឹងមកជាទម្លាប់ល្អវិញពេលដែលយើងខ្ជិលអ្វីគ្រប់យ៉ាងវានឹងសាបសូន្យវានឹងផ្លាស់ទៅជាផលអវិជ្ជមានសម្រាប់យើងអញ្ចឹងយើងត្រូវតែកែប្រែទម្លាប់ហើយយើងត្រូវតែទទួលលទ្ធផលឲ្យល្អយើងមើលទៅលើលទ្ធផលទៅមើលសកម្មភាពរបស់យើងហើយចំណុចទី2គឺទីប្រឹក្សាយោបល់មិនបានបងនិយាយអញ្ចឹងបងប្អូនដឹងហើយថាពេលខ្លះយើងខ្លួនឯងយើងអត់ដឹងថាយើងជានរណាយើងអត់ដឹងថាសកម្មភាពមួយចំនួនពេលដែលយើងធ្វើទៅវាខុសឆ្គងអីខ្លះហ៎អញ្ចឹងយើងត្រូវតែរកទីប្រឹក្សាយោបល់ដ៏ល្អសម្រាប់ជួយដោះស្រាយយើងទីប្រឹក្សាយោបល់ហ្នឹងយើងអាចមើលទៅលើឪពុកម្ដាយលោកគ្រូអ្នកគ្រូមិត្តភ័ក្តិឬក៏ idol idol ហ្នឹងទៅលើបុគ្គលណាដែលគាត់ជោគជ័យក្នុងការសិក្សារបស់គាត់ហើយគាត់ទទួលបានលទ្ធផលអីគេបានគាត់ប្រកែកបានគាត់សិក្សារៀនសូត្រទៅមានអារម្មណ៍ថាគាត់ខ្លាំងហើយជាគំរូល្អនៅក្នុងប្រទេសជាតិយើងអញ្ចឹងយើងយកគំរូល្អល្អផងគាត់មកអនុវត្តបងជឿជាក់ថាទោះគាត់ប្រកែគាត់ខ្លាំងយ៉ាងណាក៏ដោយភាពខ្ជិលនៅតែអស់ពីងគាត់អញ្ចឹងប៉ុន្តែគាត់ចេះដឹងកំហុសគាត់ចេះកែប្រែទាន់ស្ថានភាពអញ្ចឹងយើងមើលទៅលើចំណុចអវិជ្ជមានផងគាត់ហើយនឹងចំណុចវិជ្ជមានយើងយកមកបូកផ្សំបញ្ចូលគ្នាទៅយើងធ្វើតាមគំរូល្អល្អផងគាត់យើងអនុវត្តវាបន្តិចម្ដងបន្តិចម្ដងរហូតទទួលបានភាពជោគជ័យអញ្ចឹងយើងដឹងហើយថាដំរីជើង4គង់តែមានផ្្លាត់អ្នកប្រាជ្ញាស្ទាត់គង់តែមានផ្លេចអញ្ចឹងការសិក្សាដូចគ្នាបងអូនពេលដែលបងអូនសិក្សារៀនសូត្របងអូនអាចមើលឃើញផលអវិជ្ជមានមួយចំនួនណាបងអូនមើលអត់ឃើញទេ
ចឹងយោបល់ដែលល្អគឺត្រូវតែរកទីប្រឹក្សាយោបល់មួយសម្រាប់ជួយជ្រោមជ្រែងនិងជួយមើលកំហុសឆ្គងរបស់យើងដើម្បីកែប្រែទម្លាប់អាក្រក់ទាំងអស់ហ្នឹងឲ្យវាក្លាយទៅជាទម្លាប់ល្អសម្រាប់យើងវិញសរុបមកគឺបងមាន2ចំណុចសំខាន់សំខាន់ចំណុចទី1កតាខ្លួនឯងចំណុចទី2ទីប្រឹក្សាយោបល់បើសិនជាបងអូនអនុវត្តតាម2ចំណុចនេះបានខ្ជាប់ខ្ជួនបងជឿជាក់ថាបងនឹងទទួលបានលទ្ធផលល្អក្នុងការសិក្សាហើយទទួលបានលទ្ធផលល្អក្នុងការសិក្សារៀនសូត្ររបស់បងនៅថ្ងៃអនាគតហើយនឹងក្លាយទៅជាសសរទ្រូងមួយសម្រាប់ប្រទេសជាតិយើងផងដែរអរគុណចាអរគុណទៅដល់វាស្មួយទាំង2ដែលបានបង្ហើបនៅសូលសៀងសូលសាប់យ៉ាងប្រលួតតែម្ដងដែលចែកចំណែកនៅបាត់ពិសោធន៍ជាងដល់បងប្អូនសិស្សានុសិស្សថ្ងៃ2អញ្ចឹងខ្ញុំចង់សរុបទៅដល់ការបោះឆ្នោតរបស់វាស្មួយរបស់យើងអំផុសវិញម្ដងតែគាត់បានបង្ហាញថារៀនអីមួយកុំដូចរៀនឲ្យដូចភ្លើងកុំឲ្យរៀនដូចភ្លើងទៅបើកុំចង់និយាយថាកុំមកឆៅមកឆៅកុំចិត្តឲ្យមកឆៅមកឆៅហ្នឹងវាពិបាកខ្លាំងមែនតើអញ្ចឹងដើម្បីកែប្រែនៅទាំងរបស់នេះយើងឃើញណាគួរតែស្វែងរកនៅទាំងអក្សររបស់យើងហើយកែប្រែវាបន្តមកទៀតគឺត្រូវតែរកអ្នកណាដែលអាចប្រឹក្សាយោបល់បានដើម្បីជួយនៅលើកចិត្តយើងជួយកែប្រែឬតម្រូវតម្រង់ផ្លូវឲ្យយើងទៅដល់ផ្លូវមួយដែលល្អអញ្ចឹងនាងខ្ញុំចង់ចោទសំណួរទៅកាន់វាគ្មិនអំផ្ោះមួយសំណួរនាងខ្ញុំចង់ថាពេលខ្លះមិនថាខ្ញុំមិនថាគេទេអារម្មណ៍មកឆៅឆៅហ្នឹងមានដូចគ្នាអញ្ចឹងតើតើយើងគួរធ្វើបែបម៉េចដើម្បីកែប្រែនៅអារម្មណ៍មកឆៅឆៅហ្នឹងឲ្យអាចគ្រប់គ្រងនៅអារម្មណ៍មួយហ្នឹងបានអូខេអរគុណច្រើនសម្រាប់សំណួរយ៉ាងមានអត្ថន័យនិងចាក់ដោតមែនទែនសម្រាប់រូបខ្ញុំក៏ដូចជាបងប្អូនទាំងអស់គ្នាដែរពេលខ្លះអារម្មណ៍យើងមានមកឆៅមកឆៅដោយសារអីបានយើងគិតថាការរៀនសិក្សាការរៀនផងយើងដូចភ្លើងច្បាំងដូចខ្ញុំបាននិយាយចឹងបានឯងយើងរៀនមកឆៅមកឆៅពេលដែលវាឆេះសំភោសំភៅហើយវាគួរឲ្យលត់ទៅវិញចឹងដូចគ្នាដើម្បីកែប្រែអាទម្លាប់រៀនមកឆៅមកឆៅទី1គឺចំណងចំណោចិត្តអញ្ចឹងបានឯងថាម៉េចចំណងចំណោចិត្តប្អូនត្រូវតែផ្ដោតសំខាន់ទៅលើចំណងចំណោចិត្តប្អូនប្អូនត្រូវតែស្រឡាញ់ត្រូវតែពេញចិត្តទៅលើមុខវិជ្ជាដែលប្អូនរៀនហើយប្អូនត្រូវតែគិតថាការសិក្សារៀនសូត្ររបស់ប្អូនណាទោះលទ្ធផលយ៉ាងណាបងត្រូវតែទទួលយកបងពេញចិត្តនឹងអ្វីដែលបងមានដូច្នេះហើយពេលដែលយើងសំបីតបងពេលខ្លះសំបីតខ្ញុំផ្ទាល់ពេលដែលសិក្សាមានអារម្មណ៍ថាថ្ងៃហ្នឹងត្រូវតែធ្វើវាឲ្យហើយអារម្មណ៍មកឆៅមកឆៅនោះគឺពូកញ្ជ្រោលខ្លាំងមែនតើអញ្ចឹងមកវិញគឺបងត្រូវតែមើលចិត្តត្រូវតែសង្កត់ចិត្តខ្លួនឯងកុំឲ្យមានភាពឆេឆាវនឹងចូលមកខ្លួនខ្លាំងពេកកាលណាដែលភាពឆេឆាវភាពអារៀនមកឆៅមកឆៅចូលមកខ្លួនណាពូឲ្យយើងមានអារម្មណ៍ថាពូកញ្ជ្រោលខ្លាំងមែនតើមួយសន្ទុះក្រោយមកមានអារម្មណ៍ថាខ្ជិលឡើងមកវិញហើយអញ្ចឹងបងអូនត្រូវតែមានចំណងចំណុចចិត្តមានគោលដៅឲ្យច្បាស់លាស់គោលដៅសំខាន់ណាបងអូនមិនថាសិក្សានុសិស្សថ្នាក់ទី12ឬបងផ្ទាល់ទេពេលដែលរៀនបើសិនជាគ្មានគោលដៅខ្លួនឯងការសិក្សាក៏មិនដឹងមានណាណីដែររៀនរៀនដូច7 8អញ្ចឹងរៀនគ្មានទទួលបានលទ្ធផលល្អអញ្ចឹងយើងត្រូវតែកំណត់គោលដៅយើងថាយើងចង់បានអីចង់បានទៅជាសិស្សប្រកែទៅជាសិស្សគំរូឬប្រឡងដើម្បីទៅជាប់ទេបងត្រូវតែគិតថាពេលដែលបងប្រឡងជាប់អ្នកណាខ្លះដែលសប្បាយចិត្តជាមួយបងគ្រួសាររបស់បងឪពុកម្ដាយរបស់បងនិងមនុស្សជុំវិញខ្លួនជាផ្សេងប្រទេសជាតិយើងក៏មានការកោតសរសើរចំពោះបងប្អូនដែរអញ្ចឹងបងប្អូនបើសិនជាគិតថាខ្លួនឯងមានដូចភ្លើងចំបើងណារៀនដូចរៀនមកឆៅមកឆៅបងត្រូវតែសង្កត់ចិត្តឲ្យកែប្រែទម្លាប់បងថាឡើងមកវិញដើម្បីឲ្យមានប្រសិទ្ធភាពក្នុងការសិក្សារៀនសូត្ររបស់បងប្អូនផងដែរចាអព្ភនទៅដល់វាគ្មិនរបស់យើងអញ្ចឹងឥឡូវយើងចូលដល់សំណួររបស់ទស្សនិកជនរបស់យើងវិញម្ដងដែលបានចោទសួរយ៉ាងច្រើនអញ្ចឹងនេះខ្ញុំសូមលើកយកសំណួរមួយសំណួរពីទស្សនិកជនរបស់យើងឈ្មោះថាណាំហេងគាត់បានសួរថា
តើទីប្រឹក្សាណាដែលល្អបំផុតសម្រាប់សិស្សានុសិស្សថ្នាក់ទី12អញ្ចឹងមានខ្ញុំសូមបកគោលទៅនេះទៅដល់វាគ្មានយុវផងធ្វើការបកស្រាយទៅលើជំនួយនេះបាទអរគុណមែនតើអរគុណណាំហេងចាចាអរគុណសម្រាប់ជំនួយរបស់ណាំហេងតាមពិតទៅទីប្រឹក្សាដែលល្អបំផុតសម្រាប់យើងបងគិតថាសម្រាប់នឹងជាបទពិសោធន៍គឺគ្រូគូដៃគាត់ស្រឡាញ់យើងមានថាយើងដឹងចិត្តពេលខ្លះតាមពិតលោកគ្រូនៅគ្រូគាត់ស្រឡាញ់សិស្សស្មោះគ្នាប៉ុន្តែយើងមានអារម្មណ៍មួយថាយើងអាចទៅពិភាក្សាពីបញ្ហាឲ្យយើងជាមួយគាត់បានសម្រាប់ខ្ញុំខ្ញុំមានលោកគ្រូអ្នកគ្រូជាច្រើនដែរដែលខ្ញុំអាចទៅពិភាក្សាបញ្ហាមួយគាត់តាមមុខវិជ្ជានីមួយនីមួយអញ្ចឹងបើសិនបើយើងបើកាន់ពីស្ទឹកតាមគាត់យើងអាចទៅពិភាក្សាមួយគាត់ខ្ញុំគិតថាដំណោះស្រាយដែលគាត់ប្រគល់ដែលផ្ដល់ឲ្យយើងនោះភាគច្រើនគឺតែងតែយកអនុវត្តទៅជោគជ័យច្រើនដូចខ្ញុំផ្ទាល់អញ្ចឹងខ្ញុំតែងតែមានសំណួរឈួតឈួតឡាប់ឡាប់ពីច្រើនទៅគាត់ថាអ្នកគ្រូខ្ញុំរៀនប៉ុណ្ណឹងបាននិទេស A នៅសំណួរមួយហ្នឹងអាចនិយាយថាវាពិបាកនឹងទទួលយកព្រោះអីថាយើងទៅរៀនបានមួយឆោមីឬទិញទូកយីទៅគាត់អញ្ចឹងគាត់ប្រកាសជារីខមមិនដែរគាត់ថាអត់ខ្លួនឯងអត់បាន A ប៉ុណ្ណឹងហ៎អញ្ចឹងខ្លួនឯងត្រូវនេះកែអានេះបន្តិចខំប្រឹងសេះស្អាតជាងមុនឲ្យលឿនជាងមុនចេះមួយចេះពីរអញ្ចឹងអាហ្នឹងគាត់ថាជាឧទាហរណ៍មួយណាយើងអាចទៅសួរគាត់ថាអ្នកគ្រូខ្ញុំដូចជាមានអារម្មណ៍ថាលើខ្ជិលច្រើនណាអ្នកគ្រូមានអ្វីដែលជាដំណោះស្រាយអត់អញ្ចឹងខ្ញុំជឿជាក់ថាលោកគ្រូអ្នកគ្រូគឺគាត់បរិញ្ញយើងរហូតគាត់នៅក្បែរយើងរហូតហើយរបៀបរបបសេះយើងគឺគាត់អ្នកកាយយើងទៀតអញ្ចឹងមានន័យថាគាត់ដឹងថាយើងមានចំណុចខ្សោយតាណាចំណុចខ្លាំងខ្លែណាអញ្ចឹងទី1គឺគ្រូហើយចំណុចទី2នោះគឺមិត្តភ័ក្តិមិត្តភ័ក្តិមែនមិត្តភ័ក្តិទាំងអស់គឺដឹងចិត្តយើងទាំងអស់ហីមានមិត្តភ័ក្តិខ្លះក៏ដឹងទៅមិត្តភ័ក្តិខ្លះក៏មិនសើដឹងទៅប៉ុន្តែយើងគួរតែនិយាយជាមួយមិត្តភ័ក្តិណាដែលអង្គុយជាមួយយើងមុនគេព្រោះថាមិត្តភ័ក្តិដែលអង្គុយជាមួយយើងគឺគាត់នៅក្បែរយើងស្ទើរគ្រប់ពេលអត់តែមកនេះគឺគាត់នៅក្បែរយើងហ្នឹងអញ្ចឹងអាចនិយាយថាពេលខ្លះគាត់ថាអូហែងលេងច្រើនណាស់ថ្ងៃនេះអញ្ចឹងមួយចឹងពីរអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូគឺមិត្តភ័ក្តិយើងមិត្តភ័ក្តិដែលអង្គុយជាមួយយើងមកឬក៏មិត្តភ័ក្តិណាដែលយើងគេថាចិត្តស្និទ្ធហើយចំណែកទី3គឺលោកឪពុកអ្នកម្ដាយហេតុអីបានជាខ្ញុំដល់គាត់ដំណាក់កាលទី3គឺដោយសារតែទី1គាត់មានពេលល្ងោច្រើនមែនតើទៅលើការងាររស់ស៊ីរបស់គាត់ដើម្បីគ្រប់គ្រងគ្រួសារអញ្ចឹងយើងមិនអាចយកបន្ទុកលំងទៅដាក់គាត់ថែមទេគឺខ្ញុំគិតថាវាអត់សូវល្អទេប៉ុន្តែបើសិនជាយើងដល់ដំណាក់កាលថាយើងចង់បានឲ្យវាល្អមែនតើយើងទៅជួយគាត់អញ្ចឹងអ្វីដែលគាត់ដឹងគឺគាត់ចិញ្ចឹមកូនផកគាត់ទេអញ្ចឹងឬមួយចំនួនជាច្រើនគឺគាត់ដឹងអញ្ចឹងយើងអាចទៅជួយគាត់គាត់នឹងផ្ដល់ដំណោះស្រាយណាមួយតែបើសិនជាយើងអត់ហ៊ានទេយើងអាចមានបងមានប្អូនអីផ្សេងៗទៅឬក៏សិស្សច្បងណាម្នាក់ដែលយើងចិត្តស្និទ្ធទៅអញ្ចឹងយើងអាចជួយពួកគាត់បានអញ្ចឹងមានដូចជាទី1លោកគ្រូអ្នកគ្រូទី2មិត្តភក្តិចិត្តស្និទ្ធឬក៏មិត្តភក្តិខ្លួនយើងហ្នឹងហើយចំណែកឯទី3មានក្រុមគ្រួសាររបស់យើងអញ្ចឹងយើងអាចពិភាក្សាជាមួយគាត់ទៅដើម្បីរកដំណោះស្រាយណាមួយឲ្យសមស្របអរគុណមែនតើអូនសាសនាចាអរគុណដល់វិទ្យុផងអញ្ចឹងខ្ញុំសូមសាជក់មកសំណួរទៀតផងដែរដោយសារតែមិញឮថាវិទ្យុរបស់យើងគាត់មានគ្រូដែរថាម៉ែទីអេអញ្ចឹងសម្រាប់នេះគឺមានទស្សនិកជនរបស់យើងគាត់បានសួរថាគាត់សួរជាអង់គ្លេសដែលគាត់មានឈ្មោះថាសាប៊ុនមិនសាគាត់បានសួរថា I have no dream how can I find it Okay I have no dream how can I find it Okay ឥឡូវបងខ្ញុំសូមនិយាយពីបទពិសោធន៍របស់ខ្ញុំពេលដែលខ្ញុំរៀនថ្នាក់ទី10ដំបូងគឺខ្ញុំអត់ដែរគិតថានិទេស A នឹងគឺជាអីគឺខ្ញុំគ្រាន់តែចង់នឹងថាខ្ញុំចង់បាននិទេស C ព្រោះលើគេថានិទេស C ហ្នឹងខ្ញុំគាត់អានតបមួយនិទេស C ល្អចេះមួយល្អចេះពីរអញ្ចឹងខ្ញុំក៏ចង់បាននិទេស C អញ្ចឹងទៅប៉ុន្តែហេតុអីបានជាខ្ញុំបែរជាងាកមកចង់បាននិទេស A វិញគឺដោយសារតែទី1យើងមើលទៅពិភពលោកឲ្យឆ្ងាយមើលឲ្យធំណាន ៅក្នុងសាលានីមួយៗតែងតែមានសនិទេស A ហើយខ្ញុំមានសិស្សច្បងសនិទេស A កាលពី2016 2017អីចឹងទៅអញ្ចឹងខ្ញុំក៏ឃើញពួកគាត់នៅពេលដែលពួកគាត់មកសាលាម្ដងក្នុងកម្មវិធីណាមួយអញ្ចឹងគឺឃើញសិស្សប្អូនគឺត្រេកអស់ហើយមិនទៅបានជួបសិស្សច្បងបើយើងនិយាយសិស្សស្អាតទៅដូចសុភាសាទៅចាំប្រទេសនៅក្នុងសាលាយើងអញ្ចឹង
អញ្ចឹងមានអារម្មណ៍យើងគឺថាអូបើយើងបាននិទេស A គឺអញ្ចឹងមួយអញ្ចឹងពីរអញ្ចឹងត្រឡប់មកវិញសម្រាប់បងអូនបើសិនបងអូនមានទ្រឹមចង់បាននិទេស A ឬក៏ទ្រឹមចង់បាននិទេសណាមួយទេយើងគិតសម័យចែបើសិនបើយើងបាននិទេស A យើងបានអីខ្លះទី1ដែលសម័យរបស់ខ្ញុំខិតជាការពិតដោយសារតែយើងបានចូលវាមានសន្តិភាពជួបជាមួយនឹងសម្ដេចទី2ខ្ញុំទទួលបានគេឈ្មោះកិត្តិយសដែលអ្នកទាំងអស់គ្នាសោះមួយចំនួនចង់បានខ្ញុំអាចចង់បានទី3ខ្ញុំទទួលបានអាហារូបករណ៍ជាក់ស្ដែងដូចខ្ញុំទទួលបានអាហារូបករណ៍ 100% ពេញថាបញ្ញាបត្រគ្រប់គ្រងវិជ្ជាការអន្តរជាតិនៅវិទ្យាស្ថាន CO អញ្ចឹងហើយមិនមានតែត្រឹមនៅ CO គឺមាននៅវិស្វកម្មវិទ្យាល័យវិទ្យាស្ថានជាច្រើនទៀតដូចគ្នាអញ្ចឹងគ្រាន់តែ3ធំធំហ្នឹងយើងចំណេញនិយាយខ្លះយើងទទួលបានកិត្តិយសគេឈ្មោះបំពេញក្តីសម័យយើងលើកមុខមកគ្រួសារខេត្តយើងសាលាយើងប្រទេសជាតិយើងទៀតអញ្ចឹងហើយយើងនឹងខាត់ជាធនធានមនុស្សមួយដែលជាគំរូសម្រាប់សិស្សប្អូនជំនាន់ក្រោយអញ្ចឹងបងប្អូនគិតអូនសាកគិតមើលថាបើសិនជាយើងបាន A អញ្ចឹងហើយបើបាន B មិនបាន C មិនអញ្ចឹងយើងអាច compare គ្នាទៅយើងធៀបគ្នាទៅអញ្ចឹងយើងនឹងលេចចេញនឹងក្តីសម័យណាមួយអូបាន A ល្អអញ្ចឹងតើអញ្ចឹងខ្ញុំគួរតែចង់បានវាដែរអញ្ចឹងនៅពេលដែលយើងចង់បានណាសម្រាប់ខ្ញុំគឺខ្ញុំយក sticker ឬយកកដែមកទៅសេនិទេស A បិទពេញបន្ទប់ហ្មងហើយធ្វើឲ្យបាន A បន្ទាប់មកខ្ញុំទៅមើលវីដេអូរបស់សិស្សច្បងខ្ញុំឬក៏សិស្សច្បងណាឲ្យតែបាននិទេស A គឺខ្ញុំចូលមើលពួកគាត់តែពីរបៀបរៀនពីរបៀបអីចេះស្ដាយដូចនៅក្នុងភេអ្នកបន្តវេនយើងក៏បានចែករំលែកនៅកន្លឹះដើម្បីបាននិទេស A ដែរអញ្ចឹងគឺថាចម្លើយមួយនេះនឹងអាចជំរុញទឹកចិត្តបងអូនឲ្យបាននិទេស A ហើយសង្ឃឹមថាបើសិនជាបងអូនមានចំណល់ឯងអាចឆាបជួយបន្ថែមបានខ្ញុំនឹងអាចលើកទឹកចិត្តឲ្យបងអូនយកនិទេស A ព្រោះថាយើងមានក្តីសម័យកាន់តែធំការកកកំប្រឹងប្រែងរបស់យើងគឺកាន់តែខ្លាំងអរគុណអូនអរគុណព្រោះថាជំនួយហ្នឹងនឹងអាចពេញចិត្តណាអូនអូខេអរគុណទៅដល់វាខ្ញុំរបស់យើងចាសសង្ឃឹមថាបងអូននឹងទទួលបាននៅចំណល់របស់គាត់ហើយយើងអនុវត្តដោយប្រសិទ្ធភាពអញ្ចឹងនេះខ្ញុំសូមលើកមួយសំណួរទៀតសួរទៅកាន់វាមិនអំពោះវិញម្ដងដែលមកពី top fan របស់យើងហើយគាត់ក៏ជាបេក្ខជនម្នាក់នៅក្នុងកម្មវិធីញាក់មន្តវេរបស់យើងដែរគាត់ឈ្មោះថាថុលដាលីនក៏បានសួរថាសួស្ដីបងខ្ញុំចង់សួរសំណួរថានៅពេលដែលយើងធ្វើលំហាត់មកមិនចាញ់វាកើតការខ្ជិលហើយធន់តើយើងត្រូវធ្វើអ្វីខ្លះជាពិសេសពេលដែលយើងកំពុងតែស្វ័យសិក្សាអញ្ចឹងសង្ឃឹមថាវាគ្មានគាត់នឹងយល់អីហើយនឹងព្យាយាមរកនៅជំនួយសំខាន់ណាដើម្បីចូលរួមចំណែកក្នុងការជួយទៅដល់បងប្អូនទី12អញ្ចឹងសូមបកប្រែទៅនទីនេះគឺការវិស្មិតអង្គស្គណៈបកស្រាយនៅសំណួរនេះអូខេអរគុណបងអូនថតអានីនអរគុណច្រើនសម្រាប់ជំនួយបងអូនដែលបានសួរមកវិស្មិតរបស់យើងហើយបងបកស្រាយជំនួយនៅជំនួយបងអូនដែលបានសួរថាពេលដែលយើងធ្វើលំហាត់ទៅខុញតែយើងគួរដោះស្រាយមិនខ្មៃអញ្ចឹងបងលើកទឹកចិត្តពេលដែលបងអូនដោះស្រាយលំហាត់អីមួយអត់ចាញ់ចំណុចទី1គឺលំហែកាយបានន័យថាបងអូនចេញទៅលំហែកាយទៅស្រូបខ្យល់អាកាសស្ដាប់នេះស្ដាប់នោះចឹងទៅដើម្បីឲ្យអារម្មណ៍ខ្លួនបងអូនធូរធូរស្បោយមកវិញណារយៈពេល10ទៅ15នាទីបងអូនកុំដាក់បន្ទុកខ្លួនឯងទៅលើតការសិក្សាខ្លាំងពេកកាលណាដែលយើងធ្វើអីមួយអត់ចាញ់ចាប់ផ្ដើម stress ហើយពួកក្បាលខ្លួនយើងចាប់ផ្ដើមវល់វល់ចាប់ផ្ដើមបង្កើតអារម្មណ៍មួយថាខ្ជិលឥឡូវចង់រៀនហើយដល់ពេលចឹងបងអូនត្រូវតែចេញទៅលំហែកាយទៅស្ដាប់នេះស្ដាប់នោះចឹងទៅចាប់បងអូនចូលមកវិញរយៈពេល15នាទីហ្នឹងโอเคហើយចំណុចទី2គឺឆាតបងអូនអាចចំនួនណាមួយបងអូនធ្វើអត់ចាញ់ទេបងអូនអត់ដឹងថាធ្វើមិនខ្ចីទេបងអូនអាចឆាតទៅមិត្តភ័ក្តិរបស់បងអូនលោកគ្រូអ្នកគ្រូឬអ្នកណាក៏ដោយដែលជា idol ខ្លួនយើងសួរពីព័ត៌មានហ្នឹងបងជឿជាក់ថាគាត់អត់ចិត្តចំណាញ់ជាមួយយើងទេគ្រប់បញ្ហាដែលគាត់អាចដោះស្រាយបានគាត់នឹងដោះស្រាយជូនយើងហើយពេលដែលកាលណាដែលគាត់ដោះស្រាយចេញគាត់នឹងរកអ្នកថ្មីមួយទៀតដើម្បីជួយដល់បងប្អូនហើយចឹងបងអូនអាចឆាតទៅមិត្តភ័ក្តិសួរថាឧទាហរណ៍លំហាត់រូបគីមីកណិតប្រវត្តិជីវៈឬក៏អក្សរសាស្ត្រខ្មែរជាដើមបងអូនឆ្ងល់ខ្លាំងណាស់ណូតណូតទុកណូតចំណុចដែលបងអូនអត់ចេះហ្នឹងហើយខមមិនសួរត
ៅរៀមច្បងខ្លួនយើងឬមិត្តភ័ក្ដិខ្លួនយើងពេលដែលយើងសួរគាត់ហើយគាត់ប្រកាសជា reply មកយើងវិញហើយគាត់ចេះគាត់ប្រាប់ចេះគាត់មិនចេះគាត់ប្រាប់ថាមិនចេះហើយហើយចំណុចទី3គឺនៅក្នុងប្រព័ន្ធអ៊ីនធឺណិតមួយនៅក្នុង Google មួយចំនួនណាគឺគេបានចែករំលែកជាច្រើនអំពីព័ត៌មានសម្រាប់បងប្អូនសិស្សានុសិស្សថ្នាក់ទី12ជាក់ស្ដែងនៅក្នុង page អ្នកបន្តវេនរបស់យើងក៏មានការចែករំលែកនៅចំណេះដឹងទូទៅដែលពាក់ព័ន្ធនឹងបងប្អូនសិស្សានុសិស្សថ្នាក់ទី12ដូចជារូបមន្តនេះដូចជាមនីប៊ុនថងគាត់បានផុសនៅរូបមន្តមួយចំនួនដែលពាក់ព័ន្ធទៅនឹងកណិតរូបទីមីជីវៈនៅក្នុង page អ្នកបន្តវេនអញ្ចឹងបងប្អូនអាចស្ាវជ្រាវមើលពីរូបមន្តមួយចំនួនដែលពាក់ព័ន្ធទៅនឹងលំហាត់បងប្អូនហើយបងប្អូនយកមកដោះស្រាយលំហាត់ហ្នឹងទៅពួកអារម្មណ៍បងប្អូនធូរស្បើយឡើងវិញហើយអញ្ចឹងសរុបមកគឺបងមាន3ចំណុចហ្នឹងចំណុចទី1លំហែកាយចំណុចទី2ឆាតទៅអ្នកដែលយើងស្គាល់និងចំណុចទី3 Google មើលពីព័ត៌មានដែលពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅហើយរំសាយនៅទុកកង្វល់របស់បងប្អូនអរគុណសង្ឃឹមថាបងប្អូនទទួលយកបានហើយអនុវត្តនៅចំណុចទាំងអស់នេះបានខ្ជាប់ខ្ជួនអរគុណចាអរគុណទៅដល់វាគ្មិនទាំងពីរដែលបានធ្វើការបកស្រាយយ៉ាងក្បោះក្បាយនឹងចែករំលែកដល់គ្នាការលាក់ទុកអីមួយទេគឺចែករំលែកអស់ហើយនៅក្នុងថ្ងៃនេះហើយសម្រាប់បងប្អូនបងសង្ឃឹមថានឹងព្រៀងបិទព្រៀងសុខធ្វើការហត់ចំណាំនៅចំណុចសំខាន់សំខាន់ក៏ដូចជាគន្លឹះសំខាន់សំខាន់ដែលវាគ្មិនរបស់យើងបានចែកជូនចាអញ្ចឹងដោយសារតែពេលវេលារបស់យើងមានកំណត់ហើយមានសំណួរច្រើនមែនតើបន្តទៀតពីទស្សនិកជនរបស់យើងអញ្ចឹងសម្រាប់វគ្គទី2យើងនឹងធ្វើការលើកយកសំណួរមកចោទសួរជាបន្តបន្តទៀតនឹងធ្វើឲ្យនឹងធ្វើការឲ្យវិក្កាមរបស់យើងចែកចំណែកជាបន្តបន្តទៀតដូច្នេះពីខាងកម្មវិធីនេះបន្តវេនសូមអនុញ្ញាតសម្រាប់មួយពិសេសនាំមកជូនដោយវិជាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ជាជំរើសដើម្បីសោភ័ណភាពប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរកឃើញទិសកសលជោគជ័យពីកំណើតតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Red Scan ការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបំពេញដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999
វិជាស្ថាន CEO ក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ Ladies and gentlemen, let's see our contestant of English speaking contest that they show their impression on our program. Okay, hello. Yes, can you introduce yourself? My name is Kain Sok Pravit, and yes. I am a 12th grader from Prestige Awad High School, and I'm from 12A2. Okay, then why did you decide to join in our program? Well, I decided to join the Netwan Dawin program because I want to overcome my obstacle, a lot of which is stage fright is one of my obstacles. So I want and I also want to show the ability that most of my friends and I who have the same ability to show people that we have the ability to do something we love. So and also I want to meet new people and overcome my fear. You're one of the contestants who performed the round one, so you will surely go to the round two. So what are your commitments? Yes. Well, after dealing with a formidable opponent, I have learned that there are a lot of people who have potential in a lot of ways, and after passing to the second round, I am going to try harder, and I'm going to research, and I'm going to try all my best in order to pass to the next round. Can you briefly tell me about what did you learn from our program? The Netwan Dawin program is a very good program, to be honest, because first of all I learned that the program is all about encouraging youth to share their ability, to show their ability, and also to teach youth that youth are a very powerful source of developing the country. Okay, do you have any suggestion to the new generation that they are in grade 12? Yes, why should they join with Netwan Dawin program? I don't have much to say about this one, but I would like to encourage a lot of people, especially 12th grader, if you have the ability, if you think that you have the ability, and then don't be afraid to show your ability, because nobody can spot your ability in the dark. Only if you share it in the light, and then a lot of people can see it, and a lot of people will know nationally and internationally how good we are. That's it. Okay, thank you for sharing and joining with us on Netwan Dawin program. Okay, ladies and gentlemen, we have three types of contestants. The first is Khmer speaking contest, and second is English speaking contest, and the last one for the outstanding student. And we provide all the opportunity for all the grad 12 students that they have their potential to show. Okay, thank you. អនខាត់ម៉ូបាលសាមញ្ញរហ័សងាយស្រួល
ចាសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីអ្នកបន្តវេនរបស់យើងដែលជាវគ្គ1នឹងត្រូវលើកឡើងសំណួររបស់បងប្អូនសិស្សានុសិស្សថ្នាក់ទី12យកមកចោទសួរនៅវគ្គមិនទាំង2ដើម្បីឲ្យវគ្គមិនទាំង2ធ្វើការបកស្រាយនៅសំណួរឲ្យបានបកស្រាយអញ្ចឹងមុននឹងឈានទៅដល់ការចោទសួរជាសំណួរនាងខ្ញុំសូមក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ម្ចាស់ឧបត្ថម្ភធំសម្រាប់កម្មវិធីអ្នកបន្តវេនរបស់យើងគឺសូមថ្លែងអំណរគុណទៅដល់ធនាគារឯកទេស Eon Cambodia PLC ធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មគឺជាធនាគាររដ្ឋគាំទ្រទៅដល់វិស័យកសិកម្មតាមរយៈការផ្តល់ឥណទានក្នុងអត្រាការប្រាក់ទាបសមរម្យដល់កសិករជាអ្នកផលិតអ្នកផ្គត់ផ្គង់ធាតចូលកសិកម្មក្រុមហ៊ុនកាយឆ្នៃនិងងំចិត្តចាមួយមួយទៀតខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់មួនសិក្ខាវិញដែលមានបម្រើជូននៅសេវាកម្មដកប្រាក់ដាក់ប្រាក់រហ័សទាន់ចិត្តនិងផ្ដល់ជូននៅកម្ចីសិក្សាទៅដល់សិស្សនិស្សិតព្រមទាំងការផ្ដល់ឱកាសការងារជូនទៅដល់ពួកគាត់ផងដែរចាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរគុណសំណួរច្រើនមែនតើពីបងប្អូនសិស្សនិស្សិតថ្នាក់ទី12របស់យើងអញ្ចឹងខ្ញុំសូមលើកយកសំណួររបស់បងប្អូនឈ្មោះថារុងក៏សួរថាចុះបងបើយើងរៀនរហូតពេលខ្លះដល់ថ្នាក់យើងហត់នឿយពេលខ្លះគិតថាខ្លួនឯងខ្ជិលខ្លះទៅតើគំនិតនេះល្អដែរឬទេអញ្ចឹងសង្ឃឹមថាវាគ្មានបើយើងយល់ហើយអូខេអញ្ចឹងសំណួរមួយនេះធ្វើដល់សូមប្រើទៅនាទីទៅដល់វាគ្មានអំផាត់ធ្វើការបកស្រាយអរគុណច្រើនសម្រាប់ជំនួយបងអូនដែលបានសួរថាពេលខ្លះយើងប្រឹងរៀនពេកអត់មានពេលសម្រាកអីអញ្ចឹងយើងគិតថាទម្លាប់នឹងខ្ជិលអត់ហើយគំនិតនឹងល្អអត់បើសម្រាប់បងពេលខ្លះពវាល្អពេលខ្លះពវាល្អដែរមូលហេតុអីកាលណាដែលយើងពេលដែលខ្លះយើងកំពុងសិក្សាកំពុងរៀនសូត្រទៅយើងចំណាយពេលច្រើនហើយយើងគិតយកលេសច្រើនពេកពវាអត់ល្អដែរពេលខ្លះបងអូនមិនមែនហត់លើយបងអូនយកលេសថាសិក្សារៀនសូត្រច្រើនណាស់ដល់ពេលអញ្ចឹងទៅបងអូនយកលេសទៅលើអាការសិក្សារៀនសូត្ររបស់បងអូនហ្នឹងខ្លាចទៅជាទម្លាប់ខ្ជិលទម្លាប់ហត់លើយអញ្ចឹងឯនេះបងនឹងប្រាប់មូលហេតុ2ដែលបងបញ្ជាក់ប្រាប់ថាវាល្អហើយវាល្អផងហើយនឹងមិនល្អផងមូលហេតុអីទីមួយសុខភាពអញ្ចឹងបងអូនមើលទៅលើសុខភាពបងអូនសិក្សាច្រើនតើសុខភាពរបស់បងអូនហ្នឹងទទួលយកបានអត់ទៅលើការសិក្សារៀនសូត្ររបស់បងអូនហ្នឹងពេលខ្លះសុខភាពរបស់យើងអត់ល្អទេប៉ុន្តែយើងប្រឹងរៀនដាច់យប់មក1មក2យប់អញ្ចឹងធ្វើឲ្យសុខភាពរបស់យើងទ្រុឌទ្រោមបន្តិចម្ដងរហូតក្លាយទៅជាមនុស្សបកគលដាច់ខ្សោយពេលដែលបងប្អូនខ្សោយការសិក្សារៀនសូត្ររបស់បងប្អូនគឺទទួលបានជោគជ័យឯងអញ្ចឹងបងលើកទឹកចិត្តឲ្យបងប្អូនពេលដែលសិក្សារៀនសូត្រខ្ញុំចំណាយពេលរៀនច្រើនពេកត្រូវតែមានការវិភាគមួយឲ្យច្បាស់លាស់ទៅលើការសិក្សារៀនសូត្ររបស់បងប្អូនឧទាហរណ៍រៀនប្រវត្តិគណិតរូបគីមីជីវៈអីជាដើមបងប្អូនត្រូវតែមានបែងចែកពេលវេលាម៉ោងណាយើងរៀនគណិតម៉ោងណាយើងរៀនរូបម៉ោងណាយើងរៀនខ្មែរខ្ញុំរៀនច្បូកច្បល់ចូលគ្នាកាលណាច្បូកច្បល់ចូលគ្នាយើងរៀនច្រើនមែនប៉ុន្តែអត់មានប្រសិទ្ធភាពទេព្រោះអីយើងរៀនដូចភ្លើងចបោងអញ្ចឹងម្ដងរៀនអានេះម្ដងរៀនអានោះអញ្ចឹងធ្វើឲ្យយើងទទួលបានប្រសិទ្ធភាពបានល្អឯងចំណុចទី2គឺសម្រាកអញ្ចឹងបើសិនជាបងអូនរៀនខ្លាំងបងអូនហត់នឿយបងអូនសម្រាកខ្លះទៅកុំឲ្យសុខភាពរបស់យើងទ្រុឌទ្រោមកុំឲ្យសុខភាពរបស់យើងទទួលយកអត់បានអញ្ចឹងបងអូនត្រូវតែសម្រាកកុំឲ្យខ្លួនឯងដាក់បន្ទុកដាក់សម្ពាធមកលើខ្លួនឯងទៅលើការសិក្សារៀនសូត្រខ្លាំងពេកអញ្ចឹងសម្រាប់បងចំណុចល្អក៏មានចំណុចអវិជ្ជមានក៏មានដែរគឺពីរចំណុចហ្នឹងចំណុចទី1សុខភាពចំណុចទី2គឺសម្រាប់សង្ឃឹមថាបងប្អូនទទួលយកបានហើយអនុវត្តឲ្យបានជោគជួនបងប្អូនចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងនៅក្នុងផេកអ្នកបន្តវេនគឺឬមួយក៏អាចឆាតមករូបបងផ្ទាល់ដែលមាន Facebook ឈ្មោះអំពណ៌អញ្ចឹងបងប្អូនអាច comment សួរបានបងនឹងបញ្ជាក់ប្រាប់ឲ្យក្បោះក្បាយជាងបន្ថែមទៀតអរគុណច្រើនច
ចាសូមអរគុណទៅដល់វាគ្មិនអង្គហ្នឹងអញ្ចឹងខ្ញុំសូមរំលឹកទៅដល់បងប្អូនសិស្សខ្ញុំថាជាសិស្សបងប្អូនសិស្សនៅសិក្ខាសាលាទី2កុំភ្លេចមែនសិនមិត្តភ័ក្ដិឬក៏ share ចូលក្នុងក្រុមរបស់យើងផងដើម្បីចែកជូនក៏ដូចជាចែករំលែកនូវចំណេះដឹងទៅដល់មិត្តភ័ក្ដិរបស់យើងឲ្យគាត់ទទួលបានដឹងផងដែរនៅក្នុងរយៈពេលដែលយើងកំពុងតែស្វែងសិក្សានៅទីបែបនេះឬក៏វិសមការទូទៅបែបនេះអញ្ចឹងយើងអាចយកវាទៅអនុវត្តហើយយើងអាចយកវាទៅប្រើប្រាស់ទទួលបានប្រសិទ្ធភាពទៀតចាអញ្ចឹងនេះខ្ញុំសូមលើកយកសំណួរមួយទៀតពីបងឈ្មោះថា Crystal Snow ដែលគាត់ក៏ជាបេក្ខជនម្នាក់នៅក្នុងកម្មវិធីអ្នកបន្តវេនរបស់យើងដែរអញ្ចឹងគាត់បានសួរថាតើថ្នាក់វិទ្យាសាស្ត្រសង្គមនិងវិទ្យាសាស្ត្រពិតតើមួយណាដែលមានអត្ថភាពទទួលបាននិទ្ទេស A ច្រើនជាងអញ្ចឹងសំណួរនេះគឺជាសំណួរចាក់ដោតមួយដែរដែលមានបងប្អូនច្រើនមែនទែនដែលគាត់តែងតែលើកយកបញ្ហានេះយកមកចែកគ្នាអញ្ចឹងខ្ញុំសូមប្រគល់ទៅនាទីនេះទៅដល់វាគ្មិនប៊ុនថងធ្វើការបកស្រាយទៅលើសំណួរមួយនេះចា៎បាទអរគុណមែនតើ Crystal Snow សម្រាប់សំណួរមួយនេះហើយក៏ជឿជាក់ថាយើងមានបងប្អូនច្រើនកំពុងតែមានចំណាប់ទាក់ទងជាមួយនឹងប្រទេស A រវាងវិទ្យាសាស្ត្រសង្គមនិងវិទ្យាសាស្ត្រពិតហើយថ្ងៃនេះខ្ញុំបាននឹងលើកយកឧទាហរណ៍ជាក់ស្ដែងខ្ញុំមកនិយាយដើម្បីបំភ្លឺទៅដល់គំនិតរបស់បងប្អូនទាំងអស់គ្នាអូខេចាប់តាំងពីឆ្នាំ2014រហូតដល់មកឆ្នាំ2019យើងងាកមើលថាតើសិស្សនិទ្ទេស Aភាគច្រើននៅខាងណាច្រើនជាងហើយចុះខាងណាដែលតិចជាងបើតាមការមើលឃើញយើងឃើញទាំងអស់គ្នាគឺវិទ្យាសាស្ត្រពិតគឺច្រើនមែនតើសម្រាប់សិស្សនិទ្ទេស A ចំណែកឯវិទ្យាសាស្ត្រសង្គមគឺជាមិនទាន់ឃើញមានអញ្ចឹងទៅប៉ុន្តែវាមិនមែនមានន័យថាវិទ្យាសាស្ត្រសង្គមហ្នឹងនឹងអាចតាមនិទ្ទេស A ហ្មងទេហើយក៏មិនប្រកាសថាវិទ្យាសាស្ត្រពិតខំរៀននឹងតែបាន A ដែរវាអត់នឹងអាស្រ័យលើអ្នករៀនទេភាគច្រើនខ្ញុំតែងតើពួកគាត់សិស្សវិទ្យាសាស្ត្រសង្គមមួយចំនួនគឺគាត់តែងតែគាត់ថារៀនផ្នែកសង្គមដោយសារតែអសរទៅសេអសរច្រើនវាថាវិទ្យាសាស្ត្រសង្គមត្រូវការអានតាមសេច្រើនអញ្ចឹងទៅគាត់ធ្វើអត់បានល្អទេអញ្ចឹងធ្វើឲ្យពួកគាត់ហ្នឹងមិនអាចទទួលបានទេអេចំណែកឯវិទ្យាសាស្ត្រពិតវាតកតងជាមួយនឹងឯពិតដូច1 + 1 = 2អញ្ចឹងវាមិនអាចបំលែងថា1 + 1 = 3បានទេអាប៉ុណ្ណឹងគឺប៉ុណ្ណឹងហើយអញ្ចឹងយើងនិយាយមកម្ដងទៀតគឺឲ្យឃើញថាចម្លើយដែលយើងទៅសេនៅក្នុងពេលប្រឡងអាពិតក៏ប៉ុណ្ណាគឺប៉ុណ្ណឹងហើយចំណែកឯវិទ្យាសាស្ត្រសង្គមយើងប្រើការសរសេរអញ្ចឹងការយល់ឃើញរបស់យើងនិងការយល់ឃើញរបស់អ្នកការអាចផ្សេងគ្នាអញ្ចឹងបើពេលណាផ្សេងគ្នាឬក៏មានយើងសរសេរទៅយើងគិតថាល្អប៉ុន្តែវាខ្វះខាតទៅនេះមួយទៅនេះមួយព្រោះអ្នកការហ្នឹងមិនអាចឲ្យផ្ដល់បន្ទុកយើងពេញកាលណាតែបន្ទុកយើងអត់ពេញច្រើនមុខវិជ្ជាច្រើនតែមិនច្រើនពេកធ្វើឲ្យបន្ទុក427បន្ទុកដែលជានិទ្ទេស A ហ្នឹងគឺអត់ទទួលបានទេអញ្ចឹងឱកាសនៃការទទួលបាននិទ្ទេស A គឺវាអត់មានអត់ស្ូវមានច្រើនពោះដូចជាសាស្ត្រពិតទេអញ្ចឹងសរុបមកវិញខ្ញុំអត់ថាខាងណាល្អជាងខាងណាឬក៏មិនទេយើងមើលតាមឧទាហរណ៍ជាក់ស្ដែងគឺវិទ្យាសាស្ត្រពិតមានឱកាសក្នុងការទទួលបាននិទ្ទេស A ជាងខ្ញុំនិយាយបែបនេះមិនមែនមកពីខ្ញុំនិទ្ទេស A ខាងវិទ្យាសាស្ត្រពិតតែខ្ញុំនិយាយចឹងណាដោយសារតែយើងសង្កេតមើលដល់អ្នកគ្នាថាវាឃើញអញ្ចឹងមែនអញ្ចឹងបើសិនបងប្អូនចង់បាននិទ្ទេស A ទោះបីជាបងប្អូននៅថ្នាក់សង្គមក៏ដោយក៏វានៅតែមានឱកាសបានអញ្ចឹងតែស៊ីសងអាស្រ័យទៅលើសមត្ថភាពរបស់បងប្អូនថាបងប្អូនមានកម្រិតណាតែប៉ុណ្ណឹងបាទអរគុណសង្កេតតាមចម្លើយមួយនេះនឹងអាចមិនមែនសម្រាប់តែបងប្អូនទេគឺសម្រាប់បងប្អូនឧបទសិស្សទាំងអស់ដែលមានចំណោះហើយអាចស្រាយចំណោះនឹងឯនៅអស់គ្នាចំពោះ account Facebook របស់ខ្ញុំផ្ទាល់ចំពោះអ្នកដែលចង់បានឬចង់ឆាតសួរដំណាក់តំណងបញ្ហាផ្សេងផ្សេងខ្ញុំមិនអឹករីជានិច្ចដែលយើងអាចវាយអក្សរខ្មែរមនីមិនខំជាភាសាខ្មែរទៅហើយយើងអាចឃើញដូចខ្ញុំនៅលើហ្នឹងហើយយើងអាច add មកដែលមានភាសាអង់គ្លេសដាក់អូនថប់បាទអរគុណចាំដែរចាអរគុណទៅដល់វាគ្មិនដែលផងដែលគាត់បានចែកចម្លែកនៅក្នុងលើក៏ដូចជាតើសំណួរបងប្អូនបងប្អូនមិនអំបញ្ញមិនហ្នឹងអញ្ចឹងនេះខ្ញុំសូមសួរទៅកាន់ទស្សនិកជនអរគ្នាថាតើបានមែនសិន friend របស់យើងហើយនៅឬក៏មិត្តភក្តិរបស់យើងឬក៏សិស្សបងឬក៏
អឺអ្នកដែលយើងស្គាល់ដើម្បីចែករំលែកចំណេះដឹងបើសិនបើជាបងប្អូនខមមិនឬក៏មែនសិនរួចហើយអាចខមមិនដាក់អាយ៉ៃនៅខាងក្រោមដើម្បីឲ្យខាងកម្មវិធីរបស់យើងបានដឹងផងដែរអញ្ចឹងគឺចូលដល់សំណួរមួយទៀតពីបងសោដាច់តូនីក៏បានសួរថាតើភាពខ្ជិលផ្ដល់ហានិភ័យអ្វីខ្លះដល់យើងមានថ្ងៃអនាគតអញ្ចឹងគាត់មិនមែនសួរត្រឹមពេលបច្ចុប្បន្នណាគាត់សួរដល់ពេលថ្ងៃអនាគតទៀតអញ្ចឹងចង់ដឹងថាតើវាផ្ដល់នូវហានិភ័យអ្វីខ្លះសូមឲ្យវាគំនិតអំពាត់ធ្វើការបកស្រាយនៅសំណួរនេះអរគុណច្រើនសម្រាប់បងសួរសំណួរមកគឺសឹកតែសំណួរល្អល្អហើយជាសំណួរដែលចាក់ដោតជាពិសេសមិនមែនថាបងតែទួទេបងៗមួយចំនួនទៀតក៏គាត់ចង់សួរសំណួរនឹងដែរប៉ុន្តែអ្វីដែលសំខាន់គឺបងទួបងនឹងឆ្លើយប្រាប់ទៅបងអំពីបញ្ហាមួយហ្នឹងអញ្ចឹងពេលដែលយើងខ្ជិលវាជួបបញ្ហាឲ្យខ្លះមិនថាពេលឥឡូវនឹងពេលអនាគតទេបងបងមើលចាក់ដែរអ្នកដែលជោគជ័យមួយចំនួនធំតើគាត់ប្រើភាពខ្ជិលហ្នឹងដើម្បីភាពជោគជ័យផងគាត់មែនទេមែនអត់បងមើលសង្កេតមើលខ្លួនឯងអញ្ចឹងអ្នកដែលជោគជ័យគឺជាបុគ្គលដែលមិនដែលដែលគេចផុតនៅភាពខ្ជិលអញ្ចឹងអ្នកដែលជោគជ័យគឺគ្មានដានជើងឬខ្ជិលទេអញ្ចឹងបងក្នុងការសិក្សារៀនសូត្រដូចគ្នាបងប្អូនចង់ទទួលបានលទ្ធផលល្អទាំងថ្ងៃថ្ងៃបច្ចុប្បន្នក៏ដូចជាអនាគតបងប្អូនបងប្អូនត្រូវតែខំប្រឹងខំប្រឹងពីពេលឥឡូវទៅអនាគតយើងមើលអត់ឃើញប្រកបមែនក្នុងពេលបច្ចុប្បន្នយើងធ្វើវាបានល្អពេលដែលយើងធ្វើរឿងរ៉ាវនៅក្នុងពេលបច្ចុប្បន្នបានល្អអនាគតយើងក៏រុងរឿងតាមនឹងដែរបងអូនជានិស្សិតបងអូនជាសិស្សអញ្ចឹងបងអូនក្នុងនាមបងអូនជាសិស្សបងអូនមានកាតព្វកិច្ចខ្លះគឺសិក្សារៀនសូត្រក្រេបជញ្ជក់ចំណេះដឹងទូទៅដែលពាក់ព័ន្ធទៅនឹងសិក្សានុសិស្សដែលបងអូនកំពុងតែក្រេបជញ្ជក់នឹងពេលដែលបងអូនរៀនបានជោគជ័យទទួលបានលទ្ធផលល្អអនាគតរបស់បងអូនក៏រុងរឿងតាមនឹងដែរក៏ប៉ុន្តែបើសិនជាបងអូនយកភាពខ្ជិលមកដាក់នៅពីមុខធ្វើឲ្យបងអូនបរាជ័យក្នុងពេលបច្ចុប្បន្នហើយអនាគតរបស់បងអូនក៏បរាជ័យតាមនឹងដែរឧទាហរណ៍នៅក្នុងក្រុមហ៊ុនឬស្ថាប័នមួយគេមិនដែរយកមនុស្សដែលខ្ជិលមនុស្សដែលគ្មានចំណេះដឹងទៅធ្វើការឲ្យក្រុមហ៊ុនគេទេអញ្ចឹងបងអូនត្រូវតែសង្កេតមកវិញថាបើសិនជាយើងរៀនប៉ុតែក្នុងពេលឥឡូវអនាគតយើងទៅជោគជ័យយើងចូលធ្វើការកន្លែងណាក៏គេទទួលយកយើងការសិក្សារៀនសូត្ររបស់យើងមានគេទទួលស្គាល់ហើយជាធនធានមួយដ៏កម្រសម្រាប់ប្រទេសជាតិយើងផងដែរអញ្ចឹងបងបញ្ជាក់បងអូនថាភាពខ្ជិលធ្វើឲ្យបងអូនបរាជ័យទាំងថ្ងៃនេះនិងពេលអនាគតអញ្ចឹងបងលើកទៅចិត្តឲ្យបងអូនកុំយកភាពខ្ជិលមកនាំជាត្រីមុខសម្រាប់បងអូនអរគុណច្រើនអូខេអរគុណយ៉ាងច្រើនដល់វាខ្ញុំយើងអញ្ចឹងខ្វាយតែភាពខ្ជិលមួយណាវាអាចប៉ះពាល់ទៅដល់អនាគតរបស់យើងច្រើនមែនតើអញ្ចឹងបើសិនយើងដឹងបញ្ហាហើយយើងគួរតែកាត់បន្ថយនៅអភិជនឬក៏ជំនឿខ្ជិលនឹងចោលតែម្ដងចា៎អញ្ចឹងមានសំណួរមួយទៀតពីបងថូឡាលីនដែរតែគាត់មានចំណោទបន្តទៀតគាត់សួរថាតើយើងត្រូវរំលឹកមេរៀនឬក៏ធ្វើលំហាត់ឡើងវិញឬរៀនបន្តដែរទេព្រោះខ្ញុំខ្លាចនៅពេលដែលខ្ញុំចូលរៀនវិញគឺរៀនមិនទាន់ឧទាហរណ៍ដូចជាគណិតវិទ្យាក្រសួងដែលគាត់ក៏រៀនដល់អង់គ្លេសក្រៅប៉ុន្តែខ្ញុំកំពុងតែធ្វើលំហាត់លីមីតឡើងវិញតើយឺតទេសម្រាប់ខ្ញុំចូលសំណួរនេះទេបាទអូខេអានេះខ្ញុំសូមបញ្ជាក់មកដែរថាសំណួរនេះគាត់ចង់សួរថាគាត់ក្នុងពេលបច្ចុប្បន្នហ្នឹងគាត់ស្វ័យសិក្សានៅផ្ទះប៉ុន្តែនៅពេលដែលគាត់មើលការ live របស់ក្រសួងគឺគេបរៀនដល់អង់គ្លេសក្រៅប៉ុន្តែគាត់កំពុងតែធ្វើលំហាត់ limit ឡើងវិញអញ្ចឹងគាត់សួរថាតើវាអាចយឺតពេលទេសម្រាប់គាត់ដែលគាត់ទើបតែធ្វើលំហាត់ limit តាមឡើងវិញតែក្រសួងវាដល់អង់គ្លេសហើយអញ្ចឹងសូមឲ្យវាគ្មិនធ្វើការអរគុណច្រើនមែនតើលីនសម្រាប់ចំណុចមួយនេះហើយតាមពិត
ពិតជាត្រេកអរខ្លាំងណាស់សម្រាប់សំណួរមួយនេះហើយយើងនឹងជឿយើងឆ្លើយអស់ពីសមត្ថភាពថាធ្វើយ៉ាងណាដើម្បីបងប្អូនទទួលបានចំណេះដឹងដ៏ល្អអញ្ចឹងយើងអាចមិនសិនឬក៏ share បន្ថែមទៅដើម្បីឲ្យការឆ្លើយទៅយើងទទួលបានភាពសុខសាយបានកាន់តែច្រើនអរគុណមានថាបងប្អូនឥឡូវកំពុងតែធ្វើលំហាត់លីមីតកម្រិតមេរៀនលីមីតអីចឹងទៅតែដល់ពេលយើងមើលពេលទៅទទួលឡាយគាត់ឡាយដល់អង្គការឡាយអញ្ចឹងយើងត្រឡប់មកវិញបងសួរថាតើយើងយឺតអត់ចំនួនហ្នឹងបើតាមចម្លើយផបងនេះកម្រិតផបងឯណាអាចគិតថាពេលខ្លះនិយាយរួមទៅយឺតដោយសារអីក្រសួងដើរដល់អង្គការឡាយក្រសួងអប់រំគាត់ដើរដល់អង្គការឡាយហេតុអីបើយើងនៅតែលីមីតហ្នឹងទៀតណាឥឡូវឯងគិតមកទៀតអញ្ចឹងឧបមាថាអូខេដើរបាន10ជំហានហើយប៉ុន្តែយើងអត់តាន់ដើរយើងនៅឈរហ្នឹងអញ្ចឹងយើងឈរទៅអីទៀតយើងមិនដើរទៅមុខគេទៅបងនិយាយបែបហ្នឹងមិនមានថាឯងចេះចុះទេតែសំខាន់អង្គទេក្រាក៏យើងរៀនយើងត្រូវធ្វើឲ្យតែថ្មីថ្មីហ្នឹងឲ្យតាន់គេសិនហើយអាក្រោយចង់ឯងរំលឹកបានអ្នកអូនមានថាបើសិនជាឯងរៀនអង្គទេក្រា2ម៉ោងមិនឯងត្រូវតែឆ្លៀតមើលថាតើខ្ញុំគួរទៅច្បិចមិនបបោជាមួយនឹងលីមីតមកវិញអញ្ចឹងអង្គទេក្រាក៏យើងរៀនតាមក្រសួងហើយអាយើងរំលឹកក៏នៅតែរំលឹកបើបបិសាផបងតែម្ដងពេលដល់បងពេលដែលគ្រូរៀនដល់ណាឆ្ងាយអាក្រៅទៅនៅតែរំលឹកអញ្ចឹងទោះបីជាដល់ណាក៏ដោយយើងអត់អាចអត់រំលឹកបានទេអញ្ចឹងទោះបីជាត្រឡប់ទៅកាន់បងវិញទោះបីជាក្រសួងដាក់ដាក់អង្គការយើងក៏ត្រូវទៅដល់អង្គការដែរពួកឯងគាត់ពួកឯងគេដល់ដល់នឹងអស់ហើយអញ្ចឹងយើងមិនអាចនៅត្រឹមលីមីតទៀតទេអញ្ចឹងអង្គការក៏យើងរៀនហើយយើងស្រាវជ្រាវសង្កត់ខ្លួនលើអង្គការចំណែកឯលីមីតយើងគ្រាន់តែរំលឹកមានន័យថាលីមីតយើងច្បាស់ហើយយើងច្បាស់ជាមួយលោកគ្រូអ្នកគ្រូយើងហើយប៉ុន្តែអង្គការយើងនៅ available available ហើយអញ្ចឹងដើម្បីឲ្យយើងទៅទាំងពីរបានយើងត្រូវតែបោះសង្កត់លើអង្គការឲ្យជាប់សិនហើយលីមីតយើងអាចរំលឹកមកតាមក្រោយមានន័យថាយកល្អខ្លួនឯងតាមអាណានិថ្មីថ្មីនឹងឲ្យជាប់ឲ្យជាប់ពេញដៃសិនហើយអាចឲ្យរំលឹកបានឬថាយើងរៀនហើយអូខេត្រឡប់មកវិញអាថ្មីក៏ចាប់ហើយក៏រំលឹកអរគុណសូមគិតតាមជំនួសចម្លើយកបមួយនេះនឹងអាចធ្វើឲ្យជាប្រយោជន៍មួយមកធ្វើទៅកាន់បងប្អូនទាំងអស់គ្នាក្នុងការដែលឈានជំហានទៅរនិទេសអេក្នុងឆ្នាំ2020ហ្នឹងអរគុណច្រើនអូអូខេអញ្ចឹងមិញគាត់បានប្រាប់ណាអាគ្នាចុងក្រោយរបស់គាត់អាថ្មីក៏ចាប់អាក្រោយក៏រំលឹកអញ្ចឹងសង្ឃឹមថាបងអូននឹងយកវាទៅប្រើប្រាស់ទៅយ៉ាងណាឲ្យត្រឹមត្រូវចំគោលដៅហើយទៅបានប្រសិទ្ធភាពចាំមានចំណោទអីទៅខាងអាចឆាតចូលក្នុងពេកនេះមិនតវេរបស់យើងយើងនឹងព្យាយាមធ្វើការឆ្លើយសំណួររបស់បងប្អូនទាំងអស់គ្នាចាអញ្ចឹងចូលដល់សំណួរមួយទៀតពីបងស្រីនិតស្រីពេជ្រដែលគាត់បានខមមកនៅក្នុង poster របស់យើងក៏បានសួរថាតើបើសិនជាខ្ញុំចង់ស្គាល់ខ្លួនឯងឲ្យកាន់តែច្បាស់តើខ្ញុំគួរធ្វើដូចម្តេចព្រោះថាគាត់ហ្នឹងឯងគាត់ស្គាល់ខ្លួនឯងអត់ទាន់ច្បាស់ទេគាត់មិនដឹងថាចំណុចខ្លាំងចំណុចខ្សោយរបស់គាត់អីអញ្ចឹងដើម្បីឲ្យស្គាល់កាន់តែច្បាស់តើគួរធ្វើដាក់ដូចម្តេចអញ្ចឹងសូមឲ្យយឹកមិនអង្គាត់ដូចការបកស្រាយហើយទៅជួយចែករំលែកនៅបទពិសោធន៍របស់យើងទៅជាមួយគ្នាអូខេអរគុណបងប្អូនអ្នកស្រីពេជ្រអរគុណច្រើនសម្រាប់ជំនួយសំបីតាបងពេលខ្លះខ្លួនឯងអត់ស្គាល់ថាខ្លួនឯងជានរណាផងអញ្ចឹងបើបងប្អូនចង់ស្គាល់ខ្លួនឯងឲ្យច្បាស់មានតែយើងខ្លួនឯងយើងត្រូវតែសង្កេតបើថាសង្កេតថាច្បាស់រកទីប្រឹក្សាយោបល់របស់បានលើកពីខាងដើមអញ្ចឹងទីប្រឹក្សាយោបល់គឺជាបុគ្គលដ៏ល្អមួយសម្រាប់យើងហើយយើងត្រូវតែរកបុគ្គលណាដែលជាគំរូឧទាហរណ៍ថាយើងយកគាត់មកឧទាហរណ៍ថាអាយដលម្នាក់យើងយកមកយើងសួរគាត់យើងមែនសិនជាមួយគាត់យើងសួរព័ត៌មានគាត់ថាតើឃើញកង្វះខាតផនខ្ញុំអីគេខ្លះភាពអវិជ្ជមានផនខ្ញុំអីគេខ្លះអញ្ចឹងគាត់ប្រកាសជាប្រាប់យើងហើយអញ្ចឹងយើងកែតម្រូវទៅលើផលអវិជ្ជមានទាំងអស់ហ្នឹងមកទម្លាប់ល្អផនយើងវិញអញ្ចឹងបងបញ្ជាក់ម្ដងហើយម្ដងទៀតថាបុគ្គលណាគាត់គាត់ធ្លាប់ឆ្លងកាត់នូវភាពបរាជ័យហើយគាត់ក៏ធ្លាប់ឆ្លងកាត់នូវរឿងអាក្រក់អាក្រក់ជាច្រើនដែរ
ហើយគ្មានបុគ្គលណាមួយដែលមិនចេះខុសទេអញ្ចឹងបើស្អីយើងអត់មើលស្គាល់ខ្លួនឯងយើងរកអ្នកដែលទីប្រឹក្សាយោបល់ដ៏ល្អសម្រាប់យើងមកឪពុកម្ដាយផងយើងក៏ជាមនុស្សដែលល្អសម្រាប់យើងមិត្តភ័ក្ដិយើងក៏ជាមនុស្សដែលល្អលោកគ្រូអ្នកគ្រូឬ idol ដែលជាគំរូដ៏ល្អសម្រាប់យើងយើងសួរពួកគាត់អ្នកណាដែលយើងអាចសួរបានយើងសួរតើយើងឆ្លិចជាសំណួរសួរទៅគាត់អញ្ចឹងគាត់ប្រកាសទីឆ្លើយមកយើងជាពិសេសអ្នកដែលចិត្តស្និទ្ធអ្នកដែលចិត្តស្និទ្ធជាមួយយើងបានគាត់ដឹងយើងច្បាស់ដូចជាមិត្តភ័ក្ដិស្គាល់គ្នា2ឆ្នាំ3ឆ្នាំអីចឹងគាត់ស្គាល់យើងច្បាស់ហើយអញ្ចឹងយើងសួរគាត់ទៅថាឃើញកង្វះខាតនូវភាពអវិជ្ជមានយើងអីគេខ្លះអញ្ចឹងគាត់ប្រកាសជា reply មកយើងហើយយើងកែតម្រូវខ្លួនឯងបន្តិចម្ដងរហូតទទួលបាននូវភាពជោគជ័យអរគុណចាស់បងអូនសម្រាប់ជំនួយនេះហើយសង្ឃឹមបងអូនចាប់បានហើយយកទៅអនុវត្តយ៉ាងខ្ជាប់ខ្ជួននិងមានប្រសិទ្ធភាពអរគុណទៅដល់វាគ្មានរបស់យើងឥឡូវនេះគឺចូលដល់សំណួរមួយទៀតគាត់បានសួរថាតើភាពខ្ជិលនិងការបាក់ទឹកចិត្តកំឡុងពេលដែលយើងសិក្សាមួយណាដែលបានដាល់ឲ្យយើងធ្លាក់បាក់ដុកគាត់សួរថារវាងពីរណាមួយណាដែលភាគរយមានការធ្លាក់បាក់ដុកច្រើនជាងចា៎អញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតភាពខ្ជិលហើយនិងការបាក់ទឹកចិត្តតើពីរហ្នឹងមួយណាដែលធ្វើឲ្យគាត់ទទួលបាននៅការធ្លាក់បាក់ដុកវើចា៎អញ្ចឹងសូមឲ្យរិទ្ធមិននេះបងខ្ញុំធ្វើការបកស្រាយនៅជាមួយនេះចា៎អូខេអរគុណមែនទែនសម្រាប់បងអូនហើយខ្ញុំឆ្លើយតែម្ដងបាក់ទឹកចិត្តបាក់ទឹកចិត្តបែបណាដែលអូនបាក់ចិត្តនឹងអីបាក់ទឹកចិត្តលើបញ្ហាអីមកហេតុអីបានជាបាក់ទឹកចិត្តហើយទឹកចិត្តយើងនេះក៏អន់ដែរនេះក៏ស្រួលបាក់ដែរណាហ្នឹងគឺជាសំណួររបស់ចង់ទួតទៅវិញអ្វីដែលសំខាន់ឯងគិតចែរឿងធ្លាក់បាក់ដុកទី1មកពីយើងប្រហែលតែប្រហែលដឹងតែធ្លាក់ទី2អត់ដែរចូលរៀនអត់ទៀនអត់សូនទី3អាចថាមកពីខ្ជិលឬបាក់ទឹកចិត្តអញ្ចឹងមានថាទាំងខ្ជិលទាំងបាក់ទឹកចិត្តសុទ្ធតែនាំឲ្យយើងធ្លាក់បាក់ដុកទាំងអស់គ្នាត្រូវតែគិតថាបើមិនយើងពងរៀនបកែហើយមកយើងទឹកចិត្តយើងវាអត់ទៅមកវាងាយបាក់ពេកគេចង់កាត់ឲ្យបាក់ក៏បាក់គេចង់តឲ្យជាប់ក៏ជាប់អញ្ចឹងគឺថាតើយើងនឹងមានកម្លាំងចិត្តអីនឹងតទៅមុខទៀតដែលយើងបាក់ទឹកចិត្តហើយអ្វីៗគ្រប់យ៉ាងគឺវាទៅតាមនឹងហើយចំណែកឯមួយទៀតគឺខ្ជិលគួរក្បាលកើតមកល្អមែនតើសុខភាពរឹងមាំទេថាតែមិនខ្ជិលរៀនមកគឺថាបើមិនខ្ជិលរៀនហើយបើខ្ជិលម្លឹងហើយគឺថាទៅប្រឡងអាងអីណាយើងនិយាយទៅប្រឡងអាងអីបើមិនជាយើងអត់មិនចេះអីផងហ្នឹងការប្រឡងបាក់ដុកយើងមិនអាចទៅងាកបានទេណាអូននិយាយម្ដងទៀតគឺថាតឹងរឹងយកមែនតើអញ្ចឹងយើងគិតម្ដងទៀតសម្រាប់បាក់ទឹកចិត្តបងរីខមិនថាវាពិបាកមែនសូម្បីតែបងខ្លួនឯងពេលខ្លះក៏ទឹកចិត្តបងអន់ដែរបាក់ទឹកចិត្តមានបញ្ហាចេះមួយចេះពីរប៉ុន្តែពេលដាក់បាក់ទឹកចិត្តទៅច្រឡំទៅស្ដាប់ WhatsApp ទៅស្ដាប់អីណាអីអញ្ចឹងគុំណាទៅស្ដាប់អ្វីដែលជាជំនួយផ្លូវចិត្តយើងបើមិនអញ្ចឹងគេមិនលើកបង្កើនថ្នាក់នឹងទេតែវាសំខាន់បាក់ទឹកចិត្តក៏មានដំណោះស្រាយអាខ្ជិលនឹងក៏មានដំណោះស្រាយអញ្ចឹងនិយាយម្ដងទៀតបើមានពីរនឹងហើយអាហានិភ័យនៃការធ្លាក់បាក់ដុកវាមានហើយអញ្ចឹងជាយើងកុំឲ្យវាមានអីបើបាក់ទឹកចិត្តយើងធ្វើមិនឲ្យចិត្តយើងវារឹងមាំមកវិញបើខ្ជិលដឹងតែខ្ជិលហើយចាប់ផ្ដើមដកខ្លួនហើយមកណាទូរស័ព្ទអីដាក់ម្លែកបាក់ដាក់សិនទៅពួកអីត្រូវចាំថាតិចណូឡូជីវាពិតជាសំខាន់សម្រាប់ការរស់នៅមែនប៉ុន្តែវាជាប្រភពនៃការយើងខ្ជិលដែរអូខេអរគុណសង្ឃឹមថាបងអូននឹងអាចចាប់បានណាអរគុណមែនទែនសម្រាប់សំណួរសង្ឃឹមថាយើងអាចអនុវត្តទាំងអស់គ្នាទាំងបងទាំងអីជួយខ្ជិលជួយបាក់ទឹកចិត្តទាំងអស់គ្នាអរគុណចាអរគុណទៅដល់វាខ្ញុំមនីមិនថងចាំម៉ាត់ច្បាស់តាមម្ដងអញ្ចឹងដូចសង្ឃឹមថាអត់មានអីចំណល់ទៀតទេត្រូវទេអញ្ចឹងសម្រាប់នេះខ្ញុំដូចគ្នាការនេះខ្ញុំការនេះរយៈ12នៅពេលនេះខ្ញុំមានអារម្មណ៍ថាមិនសុខចិត្តឬក៏ប៉ះពាល់ផ្លូវអារម្មណ៍ខ្ញុំខ្លួនតែងតែធ្វើអីសុខខ្ញុំមើលទៅខ្លួនឯងខ្ញុំអ្នកប្រឹក្សាជំនួយចែកចំណែកនៅក្នុងចិត្តរបស់យើងហ្នឹងក៏ជាផ្នែកមួយដែរចា
អញ្ចឹងដោយសារតែពេលវេលារបស់យើងមានកំណត់ជាចុងក្រោយសូមឲ្យវាគ្មាននឹងពីរធ្វើការសរុបសេចក្តីចំពោះបទពិសោធន៍របស់យើងដែលយើងបានរៀបរាប់ពីខាងលើអញ្ចឹងសូមដល់ទៅនារីនេះទៅដល់វាគ្មានអំពើធ្វើការសរុបសេចក្តីរយៈពេល1នាទីចា៎អរគុណច្រើនសម្រាប់បងអត់មានអីសរុបសេចក្តីច្រើនទេក៏ប៉ុន្តែបងប្អូនក៏បានស្ដាប់នៅពេលដំបូងដែរបងគឺមានពីរចំណុចចំណុចទី1គឺតាមខ្លួនឯងចំណុចទី2ទីប្រឹក្សាយោបល់ហើយនៅពេលនេះបងបន្ថែមមួយចំណុចសំខាន់ទៀតគឺបងអូនត្រូវតែខំសិក្សារៀនសូត្របើចង់ឲ្យខ្លួនឯងក្លាយជាបុគ្គលដែលជោគជ័យនៅថ្ងៃអនាគតក៏ដូចជាពេលបច្ចុប្បន្នដែរហើយសង្ឃឹមថាបងប្អូនពេលដែលស្ដាប់នៅការបកស្រាយរបស់រូបខ្ញុំទាំងពីរនាក់ក៏ដូចជាអ្នកសម្របសម្រួលបងៗនឹងយកទៅអនុវត្តយ៉ាងខ្ជាប់ខ្ជួនយ៉ាងមានប្រសិទ្ធភាពហើយ complete ជួយ mention ជួយ share ជួយ like ទៅលើ page ដើម្បីឲ្យអ្នកដែលគាត់អត់ទាន់បានមើលហ្នឹងគាត់បានមើលបន្ថែមទៀតអញ្ចឹងណាអញ្ចឹងអរគុណច្រើនអរគុណដល់ទស្សនិកជនដែលតាមដានការ live តរបស់ page ជាពិសេសបងប្អូនសិស្សានុសិស្សថ្នាក់ទី12ហើយបងបញ្ជាក់ថាទោះបិទសាលាយ៉ាងណាក៏ដោយយើងកុំបិទចំណេះដឹងរបស់យើងយើងនៅតែរៀននៅតែសិក្សាទៅកុំបាក់ទឹកចិត្តហើយកុំខ្ជិលព្យាយាមអូនព្យាយាមកុំបានកំរើកទេចឹងបងប្អូនត្រូវតែព្យាយាមតក់តក់ពេញបំពង់អរគុណច្រើនចាអរគុណដល់វាគ្មានអំពោះឥឡូវនេះគឺអញ្ជើញដល់វាគ្មានគុណធំធ្វើការសរុបសេចក្តីរយៈពេល1នាទីអរគុណមែនតើសរុបប្រធានបទថ្ងៃនេះគឺចង់ជាប់តែខ្ជិលអញ្ចឹងមានន័យថាសូមត្រឡប់មកដល់មកវិញម្ដងទៀតបើសិនជាយើងខ្ជិលយើងកុំចង់ជាប់អីត្រៀមរៀនមួយឆ្នាំទៀតទៅអញ្ចឹងតែបើយើងចង់ជាប់យើងកុំខ្ជិលអសោះបើខ្ជិលហើយវាធ្លាក់ហើយអញ្ចឹងខ្ជិលយើងធ្វើមិនដូចយើងបានបកស្រាយអញ្ចឹងខ្ជិលវាមកពីយើងចង់ខ្ជិលយើងអត់ចង់ធ្វើអីអញ្ចឹងយើងត្រឡប់មកចង់ធ្វើអីវិញមកបើអានសភើធ្វើលំអិតឬក៏អីចឹងទៅតែសំខាន់ឲ្យអារម្មណ៍យើងសប្បាយចិត្តកុំឲ្យធ្វើទៅទឹកផ្លែលហេមរហាមក៏វាមិនគ្មានប្រសិទ្ធភាពដែរហើយអរគុណមែនតើខាងនឹងសូមកាន់តែពេលទៅរកកំហុសក៏ឆ្គងដែរខ្ញុំមានការឆ្លើយសំណួរឬក៏បកស្រាយក្នុងចំណុចណាមួយដែលមានការលើលួសសូមកាន់តែពេលទៅហើយខ្ញុំនឹងព្យាយាមពួកខ្ញុំទាំងពីរនឹងក្រុមការងារដាក់តោវិញអស់គ្នានឹងព្យាយាមរកនៅប្រធានបទឬក៏ធ្វើអ្វីមួយដែលល្អតាក់ទងជាមួយនឹងបងប្អូនយុវជនទាំងអស់គ្នាតែឥឡូវយើងងាកមកពីប្រធានបទយើងវិញបើសិនជាខ្ជិលសូមកុំចាំជាប់បើសិនជាជាប់សូមកុំខ្ជិលអរគុណអរគុណទៅដល់វិក្មិននឹងពីរដែលបានចែករំលែកនូវសារសំខាន់សំខាន់ចុងក្រោយហើយនឹងខ្ញុំសូមសរុបផងដែរថាសម្រាប់វិក្មិនអង្គគឺបានចែករំលែកនូវបទពិសោធន៍ថាកត្តាដែលធ្វើឲ្យខ្លួនអង្គជាហើយចង់កែប្រែគឺទី1គឺកត្តាខ្លួនឯងទី2គឺត្រូវរកអ្នកប្រឹក្សាយោបល់ហើយសម្រាប់វាគ្មានមានពំផងវិញគឺបានលើកឡើងថាទីមួយគឺយើងធ្វើអីក៏ដោយយើងកុំចាំសិនយើងត្រូវតែធ្វើភ្លាមភ្លាមហើយធ្វើយ៉ាងណាឲ្យទទួលបានប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់ហើយមួយទៀតគឺថែរក្សាសុខភាពឲ្យបានល្អដូច្នេះសូមបងប្អូនទាំងអស់គ្នាយកវាទៅអនុវត្តនិងយកវាជាបច្ច័យមួយសម្រាប់យកទៅប្រើប្រាស់នៅពេលខាងមុខឬក៏ពេលបច្ចុប្បន្នឲ្យទទួលបាននៅភាពជោគជ័យផងដែរអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់វាគ្មិនទាំងពីរចា៎ដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃនៅក្នុងការចូលរួមចែករំលែកនៅក្នុងលឺសំខាន់សំខាន់ទៅដល់បងប្អូនសិស្សានុសិស្សថ្នាក់ទី12នៅក្នុងថ្ងៃនេះដែលមានការលាក់លៀមអ្វីទេគឺចែករំលែកអស់ហើយនៅក្នុងខ្លួនមានប្រមាណចែកអស់ហើយអញ្ចឹងគឺមានសំណួរច្រើនមែនតើសួរតទៀតប៉ុន្តែមិនជាថ្មីទេយើងនឹងមានការ live show ជាច្រើនទៀតជាបន្តបន្តទៀតដូច្នេះសង្ឃឹមថាបងប្អូនសិស្សានុសិស្សថ្នាក់ទី12ឬក៏ទស្សនិកជននៅតាមបន្តការគាំទ្រសម្រាប់កម្មវិធីរបស់យើងនិងបន្តការសាកសួរសំណួរយើងនឹងព្យាយាមរកនៅប្រធានបទថ្មីថ្មីក៏ដូចជាព្យាយាមរកនៅស្វែងអញ្ជើញនៅវាគ្មិនពូកែក្នុងការចែករំលែកចំណេះដឹង
ដូច្នេះបើសិនមកជាកម្មវិធីអ្នកមន្តវិញថ្ងៃនេះបើសិនជាមានកំហុសបច្ចេកទេសក៏ដូចជាប្រើប្រាស់នៅពាក្យសម្ដីកាយវិការត្រង់ណាមិនសមរម្យក៏សូមបងប្អូនមេត្តាខន្តីអភ័យទោសនិងអធិស្ឋានដូច្នេះពីខាងកម្មវិធីអ្នកមន្តវិញនឹងសន្យាថាមកជួបបងប្អូនតាមពេលវេលាស្មោះដែរពីខាងកម្មវិធីអ្នកមន្តវិញសូមអនុញ្ញាតគោរពជំរាបលាការបង្ហាញសមត្ថភាពទេពកោសល្យភាពក្លាហានរបស់យុវជនដ៏ធំបំផុតនៅទូទាំងប្រទេសកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេនសិស្សថ្នាក់ទី12ទូទាំងប្រទេសរដូវកាលទី3ឆ្នាំ2020សូមអញ្ជើញបងប្អូនយុវជនសិស្សថ្នាក់ទី12ចូលរួមប្រកួតប្រជែងសមត្ថភាពលើវិញ្ញាសាប្រឡងជ្រើសរើសសិស្សពូកែថ្នាក់ទី12ទូទាំងប្រទេសវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាខ្មែរនិងវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាអង់គ្លេសដែលមានផ្សាយផ្ទាល់ពីថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ចាប់ពីម៉ោង 12:30 នាទីដល់ម៉ោង 1:30 នាទីរសៀលក្នុង Facebook Page អ្នកបន្តវេនរង្វាន់ធំសម្រាប់ម្ចាស់ជ័យលាភីទាំងអស់រួមមានម៉ូតូកុំព្យូទ័រនិងអាហារូបករណ៍ស្មើនឹងទឹកប្រាក់ជាង158លានរៀលដាក់ពាក្យចូលរួមប្រកួតប្រជែងឥឡូវនេះតាមទូរស័ព្ទលេខ023ការ៉េ6555 086 608 889 011 643 036កម្មវិធីនេះសហការរៀបចំដោយវិទ្យាស្ថាន CEO និង CEO Master Club ឧបត្ថម្ភធំដោយធនាគារឯកទេស Aeon Cambodia PLC សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទក្រុមហ៊ុន Campaign ឆ្នាំពណ៌ជាតិបេនពិតជាមានសារៈសំខាន់ដល់សិស្សទី12ខ្លាំងណាស់ព្រោះថានៅលើវិញ្ញាសានីមួយៗក្នុងការប្រកួតប្រជែងសិស្សសឹងតែជាវិញ្ញាសាតាក់ទងទៅនឹងបញ្ហាចម្ងល់របស់សិស្សទី12ក្នុងការស្រាយនឹងបញ្ហាប្រកួតប្រជែងគ្នាដើម្បីផ្ដល់នូវភាពងាយស្រួលដល់សិស្សទី12គ្រប់រូបហើយចំណុចសំខាន់មួយទៀតដែរកម្មវិធីអ្នកបន្តវេនផ្ដល់ឲ្យសិស្សទី12គ្រប់រូបនោះគឺសេចក្តីក្លាហានក្នុងការប្រកួតប្រជែង Wow They got an English speaking competition so it hooked me It inspired me and I was so interested in joining the competition, so I registered into the Net Won Taw Win program. I have no confidence that I am going to become the champion. I even tell my parents that, Mom, if I'm not gonna make it, please forgive me. But I never consider myself as a champion. I always consider myself as a learner because the further I reach, the more knowledge I can get បងប្អូនគាត់គាត់លើកយ៉ាងល្អណាស់គាត់ថាមិនសង្ឃឹមថាចូលរួមកម្មវិធីហ្នឹងទទួលបានឆាំភៀនទេប៉ុន្តែជា learning ជាការរៀនអាហ្នឹងគឺល្អមែនទេឃើញបងប្អូនខំប្រឹងរៀនសូត្របងប្អូនមានឱកាសដែលពីមុនមកពិបាកណាស់ក្នុងការស្វែងរកអាហារូបករណ៍ថ្ងៃនេះគាត់ថាឃើញអបជាស្ថានផ្ដល់អាហារូបករណ៍អ្នកជ័យលីភីមានទំហំទឹកប្រាក់រហូតដល់28លាន4ឆ្នាំហើយថ្ងៃនេះខ្ញុំឃើញមេញមេញច្រើនហើយខ្ញុំចង់បញ្ជាក់មួយទៀតមោទនភាពបច្ចុប្បន្នរបស់ខ្ញុំមួយជាងសិង្ហបុរីជាងអាស៊ីជាងបណ្ដាប្រទេសផ្សេងៗ
ខ្ញុំមកខ្លាចនិយាយរឿងថាមោទនភាពថាសង្គមល្អជាងយើងខ្លាចនិយាយសង្គមគឺក្មេងយើងច្រើនជាងអញ្ចឹងដល់ហើយជាទំពាំងស្នោរស្មីជាកម្លាំងស្នូលមួយដើម្បីជួយប្រទេសជាតិយើងហើយខ្ញុំឃើញថាពួកគាត់ពិតជាមានការផ្លាស់ប្រែធំមែនទែនហើយខ្ញុំពិតជាមានសេចក្តីសង្ឃឹមរីករាយដែលឃើញការលូតលាស់របស់គាត់ហើយខ្ញុំតែងតែមានសេចក្តីសង្ឃឹមថាពួកគាត់គឺជាអនាគតនៃអ្នកដឹកនាំទាំងក្នុងវិស័យឯកជនក៏អាចដូចជាក្នុងវិស័យរាជរដ្ឋាភិបាលនៅពេលអនាគតទៅតាមគោលបំណងរបស់គាត់រៀងខ្លួនកម្មវិធីបន្តវេនក៏ជាកម្មវិធីមួយដើម្បីតបជួបពីបងប្អូនដែលនៅថ្នាក់ទី12ចំពោះបងប្អូនដែលនៅថ្នាក់ទី12នេះគឺយើងចាប់បានផ្សារភ្ជាប់គ្នាឲ្យហើយដើម្បីឲ្យបងប្អូនបានស្គាល់ពីវិជាស្ថាន CEO ក៏ដូចជាបានស្គាល់ពីស្ថានភាពនិងបរិយាកាសធុរកិច្ចព្រោះកន្លងមកបងប្អូនអាចមានទស្សនវិស័យមានគោលដៅត្រឹមតែថារៀនហើយនឹងធ្វើការអ្វីមួយដើម្បីបានប្រាក់ចំណូលអញ្ចឹងឲ្យតែបានរៀនហើយបានធ្វើការងារអ្វីមួយធ្វើប្រាក់ចំណូលគឺចប់ភាគច្រើនជាធម្មតាគឺយើងឃើញអញ្ចឹងក៏ប៉ុន្តែវិជាសាន CEO ចង់ឲ្យបងឃើញទៅមកកម្រិតទៀតទៅជ្រុងមួយទៀតថាបងប្អូនមិនអាចណែមិនមែនមានឱកាសត្រឹមតែធ្វើការនោះទេតែបងប្អូនអាចមានឱកាសខ្លាយទៅជាអ្នកដឹកនាំធុរកិច្ចនៅក្នុងវិស័យឯកជនខ្លាយទៅជាសហគ្រិនខ្លាយទៅជាម្ចាស់ក្រុមហ៊ុនជាម្ចាស់សហគ្រាសដែលចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិយើងបានច្រើនតាមរយៈការបង្កើតផលិតផលសេវាកម្មថ្មីថ្មីតាមរយៈការបង្កើតការងារឲ្យប្រជាពលរដ្ឋធ្វើដើម្បីកាត់បន្ថយចំណាកស្រុកហើយតាមរយៈការខ្លាយទៅជាទីកន្លែងដែលបណ្ដុះមនុស្សឲ្យបានកាន់តែច្រើននៅកន្លែងការងារនិងចូលរួមចំណែកនៅក្នុងការបង្កើនចំនួនជួនរដ្ឋតាមរយៈការបងពុននិងជាម្ចាស់ស្រុកដែលជាចាក់ឫសចាក់គល់នៅក្នុងសេដ្ឋកិច្ចដ៏រឹងមាំរបស់ប្រទេសកម្ពុជារបស់យើងឥឡូវនេះស្ដាប់បងបរាក៏ដូចបងវិធូទៅគឺពេញចិត្តមែនទែនគឺការកសាងធនធានមនុស្សកម្ពុជាបើគេហៅថាដូនតាពូជពងអាហ្សែនណាអាជេណេទិកយើងខ្លាំងដែរធ្វើអង្គរគ្រប់គ្រងប្រទេសមកតំបន់នេះយើងអាចត្រឡប់នាំគ្នាទៅមើលប្រវត្តិសាស្ត្រវិញពូជខ្មែរមិនធម្មតាទេហើយខ្ញុំដិតដាមនឹងជឿជាក់ថារឿងបដោះបដាលរឿងអប់រំនេះគឺសំខាន់ហើយមិញហ្នឹងជ័យលាភីទាំងពីរនាក់សិតទៅមកពីម្ពិញតែស្ដាប់ថាការប្រកួតហ្នឹងប្រកួតទូទាំងប្រទេសអ្នកម្ពិញខ្ញុំខ្លាំងណាប៉ុន្តែអ្នកភ្នំពេញសូមប្រយ័ត្នឆ្នាំក្រោយថែទាំជើងពានឲ្យជាប់ប្រយ័ត្នអ្នកខេត្តគេធ្វើស៊ីវិញអញ្ចឹងក្នុងនាមជាតំណាងរាជធានីភ្នំពេញក៏ដូចជាតំណាងឲ្យសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញខ្ញុំបាទថ្ងៃនេះមានតែមួយទេគឺថារំភើបសប្បាយរីករាយមែនទែនហើយសូមអបអរសាទរចំពោះជ័យលាភីបងប្រុសបងស្រីទាំងពីរនាក់ហើយនឹងសូមអបអរសាទរនៅវិទ្យាស្ថាន CEO ក៏ដូចជា CEO Master Club ដែលបានទទួលជោគជ័យក្នុងការងារហើយក៏សូមជូនពរឲ្យវិជាស្ថាន CEO កាន់តែជោគជ័យថែមទៀតហើយក៏ដូចជាសូមឲ្យក្រុមហ៊ុនដៃគូទាំងអស់ចូលរួមសហការជួយហើយក្នុងនាមខ្ញុំផ្ទាល់ក៏ដូចជាអគ្គនាយកដ្ឋានក៏ដូចជាក្រសួងការងារនិងបណ្ដុះបណ្ដាលយុវជននៅតែចូលរួមគ្រប់គ្រងរាល់សកម្មភាពរបស់វិជាស្ថាន CEO ក្នុងការជ្រើសរើសបេក្ខជនក៏ដូចជាជ្រើសរើសអ្នកដែលមានសមត្ថភាពក៏ដូចជាការបរិប្រាធនធានមនុស្សនៅកម្ពុជាដើម្បីចូលរួមគ្រប់គ្រងដល់វិស័យសាកម្មក៏ដូចជាការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជា
ដើម្បីកុំឲ្យខកខានរាល់ព័ត៌មានថ្មីថ្មីប្រកបដោយចំណេះដឹងពីកម្មវិធីអ្នកបន្តវេនសូមចូលទៅកាន់ Page អ្នកបន្តវេនរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច Like រួចយកពាក្យ Following ជ្រើសពាក្យ Cipher នោះលោកអ្នកនឹងទទួលបានព័ត៌មាននិងចំណេះដឹងថ្មីថ្មីជាច្រើនមុនគេនៅក្នុង Notification របស់លោកអ្នកសម្រាប់នៅក្នុង Computer សូមចុចលើប៊ូតុង Like បន្ទាប់មកចុចពាក្យ Following រួចជ្រើសពាក្យ Cipher ជាការស្រេច